នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទពីរដ្ឋធានី Washington ខ្ញុំបាទទីនសាករិយាសូមជម្រាបសួរលោកអ្នកកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនការផ្សាយសម្រាប់យប់ថ្ងៃពុធ100ខែមករាឆ្នាំកុរឯកស័កពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី27ខែវិច្ឆិកាគ្រិស្តសករាជ2019បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅលោកហ៊ុនសែនស្វាគមន៍កិច្ចពិភាក្សាជាមួយសហរដ្ឋអាមេរិកដើម្បីស្ដារប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញលោកសំរងស៊ីចោទថាលោកហ៊ុនសែនចង់បំបែកសម្ព័ន្ធភាពគណបកប្រឆាំងដើម្បីបន្សាបប្រជាប្រិយភាពសាច់ញាតិរបស់ស្រីសកម្មជនបកប្រឆាំងម្នាក់ដែលស្លាប់ដោយសារប៉ូលីសដឹកធ្លាក់ពីលើម៉ូតូមិនទាន់ទទួលបានយុត្តិធម៌នៅឡើយសមាជិកខេត្តបន្ទាយមានជ័យបន្តឃ្លាំមើលនិងរឹតបន្តឹងសិទ្ធិសេរីភាពសកម្មជនបកប្រឆាំងឡើងវិញរួមនឹងព័ត៌មានផ្សេងៗទៀតបាទលោកនាយកទីមេត្រីជាបន្តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឆ្លើយតបទៅនឹងលិខិតរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំថាលោកនឹងរីករាយឲ្យក្រុមការងារកម្ពុជានិងសហរដ្ឋអាមេរិកធ្វើការជាមួយគ្នាដើម្បីស្ដារទំនាក់ទំនងរវាងប្រទេសទាំងពីរឡើងវិញកាលពីដើមខែវិច្ឆិកានេះលោកដូណាល់ត្រាំបានទាមទារឲ្យលោកហ៊ុនសែនដឹកនាំប្រទេសតាមគន្លងប្រជាធិបតេយ្យឡើងវិញដើម្បីអនាគតនៃទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរបាទលោកនាយកទីមេត្រីរឿងសូមមុននឹងលោកនាងស្ដាប់សេចក្តីរាយការណ៍នេះនៅពេលបន្តិចទៀតយើងនឹងមានលោកបណ្ឌិតមាសនេះដើម្បីបកស្រាយអំពីការផ្លាស់ប្ដូរចំហរបស់លោកហ៊ុនសែនជំវិញនឹងការងាកមកគោរពឬក៏ស្ដារឡើងវិញនៅប្រជាធិបតេយ្យនៅកម្ពុជាបាទមុននឹងលោកនាងស្ដាប់ការវិភាគរបស់លោកបណ្ឌិតមាសនេះនៅពេលបន្តិចទៀតសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីខែសំណងពិស្ដារអំពីការផ្លាស់ប្ដូរចំហរបស់លោកហ៊ុនសែនបាទសូមស្ដាប់ដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលស្គាល់ថាមួយផ្នែកនៃវិបលភាពរបស់កម្ពុជាសប្តាហ៍ថ្ងៃគឺបានមកពីវិភាគទានរបស់ពលរដ្ឋនិងរដ្ឋាភិបាលសហរដ្ឋអាមេរិកដោយចាប់ផ្ដើមពីការប្រែក្លាយកម្ពុជាទៅជាប្រទេសប្រជាធិបតេយ្យការកសាងជាតិអភិបាលកិច្ចសង្គមនិងការទទួលបានចំណែកទីផ្សារដ៏ទូលំទូលាយរបស់សហរដ្ឋអាមេរិកលោកហ៊ុនសែនលើកឡើងនៅក្នុងលិខិតមួយច្បាប់ចុះថ្ងៃទី26វិច្ឆិកាថាលោកទទួលបានការធានាដោយជាក់លាក់ពីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំក្នុងការស្វែងរកការចូលរួមពិតប្រាកដដើម្បីអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីភាពបុគ្គលនិងនីតិរដ្ឋជាជាងការផ្លាស់ប្ដូររបបលោកថ្លែងអំណរគុណដល់ប្រធានាធិបតីអាមេរិកចំពោះការយោគយល់និងអត់ធ្មត់ចំពោះបញ្ហាទាំងអស់ព្រោះលោកថាកម្ពុជាមានលទ្ធិប្រជាធិបតេយ្យដ៏ក្មេងខ្ចីជាមួយគ្នានេះលោកហ៊ុនសែនអះអាងថាលោកស្វាគមន៍ឲ្យក្រុមការងារផ្នែកកិច្ចការបរទេសកម្ពុជាធ្វើការជាមួយក្រុមការងារផ្នែកកិច្ចការបរទេសរបស់សហរដ្ឋអាមេរិកដើម្បីស្ដារទំនុកចិត្តនិងភាពជឿជាក់ព្រមទាំងកសាងឡើងវិញនៃចំណងមិត្តភាពរវាងប្រទេសទាំងពីរទោះជាយ៉ាងណាលិខិតដែលលោកហ៊ុនសែនផ្ញើជូនប្រមុខរដ្ឋាភិបាលសហរដ្ឋអាមេរិកនេះមិនមានបញ្ជាក់អំពីការបដិញ្ញាចិត្តរបស់លោកក្នុងការវិលមកដឹកនាំប្រទេសតាមគន្លងប្រជាធិបតេយ្យដោយអ្វីដែលលោកដូណាល់ត្រាំបានសរសេរនៅក្នុងលិខិតចុះថ្ងៃទី1វិច្ឆិកានោះឡើយលោកដូណាល់ត្រាំបានទាមទារឲ្យលោកហ៊ុនសែនដឹកនាំប្រទេសតាមគន្លងប្រជាធិបតេយ្យវិញដើម្បីអនាគតនៃទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរលោកស្នើឲ្យលោកហ៊ុនសែនវាយតម្លៃឡើងវិញអំពីការសម្រេចមួយចំនួនដែលសហរដ្ឋអាមេរិកជឿជាក់ថាជាការដាក់អធិបតេយ្យស្ថិរភាពនិងការអភិវឌ្ឍសេដ្ឋកិច្ចរយៈពេលវែងរបស់កម្ពុជាក្នុងស្ថានភាពហានិភ័យខ្ពស់លោកបន្ថែមថាប្រសិនបើលោកហ៊ុនសែនកែប្រែស្ថានភាពទាំងឡាយឲ្យល្អឡើងវិញសហរដ្ឋអាមេរិកនឹងឲ្យក្រុមការងារផ្នែកគោលនយោបាយការបរទេសបើកកិច្ចប្រជុំពិភាក្សាអំពីរឿងនេះលោកសង្កត់ធ្ងន់ថាសហរដ្ឋអាមេរិកបន្តបង្ហាញនូវជំនឿយ៉ាងមុតមាំថាការបដិញ្ញាចិត្តចំពោះលទ្ធិប្រជាធិបតេយ្យសេរីភាពបុគ្គលនិងនីតិរដ្ឋជាមាគ៌ាល្អបំផុតឆ្ពោះទៅកាន់សន្តិភាពស្ថិរភាពនិងវិបលភាពសម្រាប់ប្រជាជាតិទាំងអស់ទាក់ទងទៅនឹងបញ្ហានេះអ្នកនាំពាក្យរបបក្រុងភ្នំពេញលោកផៃស៊ីផានមិនបកស្រាយបន្ថែមលើខ្លឹមសារលិខិតនេះទេព្រោះលោកថាជាលិខិតរបស់នាយករដ្ឋមន្ត្រីសម្បត្តិក៏សម្ដេចអត់មានលើកអត់ទេខ្វែងបណ្ណាគឺប៉ុណ្ណឹងអានេះជាចំហរបស់នាយករដ្ឋមន្ត្រីកម្ពុជាពីគុកភាពទីកម្ពុជានិងសហរដ្ឋអាមេរិកនឹងជាទីទីដែលទូទៅដែលជាទីទីឆ្លុយសិទ្ធិចាញ់ពីគ្រាជាមួយសហរដ្ឋអាមេរិកណាទំនាក់ទំនងរវាងកម្ពុជាជាមួយនឹងសហរដ្ឋអាមេរិកមានភាពល្អកកខ្លាំងក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះបន្ទាប់ពីរបបក្រុងភ្នំពេញបង្ហាញជំហរលំអៀងខ្លាំងទៅរកប្រទេសចិន
ម្យ៉ាងវិញទៀតអាមេរិកដែលឲ្យតម្លៃខ្លាំងទៅលើលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សសង្ហាចិត្តជាខ្លាំងនៅពេលដែលលោកហ៊ុនសែនរំលាយគណៈបកប្រឆាំងនៅមុនការបោះឆ្នោតនិងច្បាមយកអំណាចទាំងអស់មកកាន់កាប់តែម្នាក់ឯងកាន់តែធ្ងន់ធ្ងរជាងនេះទៅទៀតនោះគឺរបបលោកហ៊ុនសែនបានចោទប្រកាន់ចំថាសហរដ្ឋអាមេរិកគឺជាអ្នកគាំទ្រចលនាផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ដែលរបបនេះហៅថាជាផែនការបដិវត្តពណ៌ឆ្លើយតបចំពោះការចោទប្រកាន់ដោយគ្មានមូលដ្ឋាននិងទង្វើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរបែបនេះសហរដ្ឋអាមេរិកបានកាត់ផ្តាច់ជំនួយសំខាន់ដែលរួមមានជំនួយតាមរយៈកម្មវិធីរបស់ទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់កិច្ចការអភិវឌ្ឍអន្តរជាតិ USAID និងកម្មវិធីជំនួយផ្នែកយោធាដែលធ្លាប់ផ្ដល់ឲ្យរបបលោកហ៊ុនសែនក្នុងការជួយកសាងសមត្ថភាពអាជ្ញាធរមូលដ្ឋាននិងកងយុទ្ធពលខេមរភូមិន្ទព្រមទាំងអគ្គនាយកដ្ឋានពន្ធដាររដ្ឋាភិបាលអាមេរិកបញ្ជាក់ថាជំនួយទាំងនេះមានតម្លៃជាទឹកប្រាក់ជាង$8 លានអាមេរិកហើយការសម្រេចចិត្តនេះគឺដោយសារពិនិត្យឃើញថាស្ថាប័នទាំងអស់នោះសុទ្ធសឹងតែមានជាប់ពាក់ព័ន្ធទៅនឹងការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបន្ថែមលើនេះសមាជិកសភាអាមេរិកជាច្រើនរូបកំពុងរៀបចំដាក់ទណ្ឌកម្មផ្នែកការទូតនិងសេដ្ឋកិច្ចបន្ថែមទៀតលើរបបក្រុងភ្នំពេញដែលរួមមានការបង្កកទ្រព្យសម្បត្តិលោកហ៊ុនសែននិងក្រុមគ្រួសារព្រមទាំងមន្ត្រីក្រាក់ផ្សេងទៀតនៃរបបនេះហើយនឹងការពិនិត្យមើលឡើងវិញនៅប្រព័ន្ធអនុគ្រោះពន្ធទូទៅ GSP ដែលធ្លាប់ផ្ដល់ឲ្យកម្ពុជាផងដែរអនុប្រធានបណ្ដាញយុវជនកម្ពុជានិងជាអ្នកសិក្សាផ្នែកសិទ្ធិមនុស្សអន្តរជាតិលោកសម មូរីថ្លែងថាការឆ្លើយតបរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅលោក Donald Trump នេះមានលក្ខណៈវិជ្ជមានច្រើនក៏ប៉ុន្តែលោកថាការអនុវត្តជាក់ស្ដែងយ៉ាងណានោះជារឿងមួយផ្សេងទៀតលោកជឿជាក់ថាទំនាក់ទំនងកម្ពុជានិងសហរដ្ឋអាមេរិកអាចល្អប្រសើរឡើងវិញបានលុះត្រាតែរដ្ឋាភិបាលកម្ពុជាស្ដារឡើងវិញនូវស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដោយដែលមានបញ្ជាក់នៅក្នុងលិខិតរបស់សេតវិមានការផ្ដល់នីតិសម្ពាធនយោបាយដល់គណៈបព្វជិហើយនឹងបញ្ចប់ការរឹតបន្តឹងប្រតិភាពផ្នែកនយោបាយរបស់គណៈបព្វជិហ្នឹងគឺជាផ្នែកមួយដែលធ្វើឲ្យស្ថានភាពជាធិបតេយ្យក្នុងប្រទេសកម្ពុជាហ្នឹងចាប់ផ្ដើមរស់រវើកឡើងវិញហើយបើសិនជាមិនមានកំណែទម្រង់ឲ្យបានស៊ីជម្រៅជុំវិញបញ្ហានេះខ្ញុំគិតថាវាលំបាកក្នុងការស្ដារទំនាក់ទំនងឲ្យមានភាពប្រសើរឡើងរវាងរដ្ឋាភិបាលកម្ពុជាហើយនិងសហរដ្ឋអាមេរិកក្រុមសមាជិកសភាសហរដ្ឋអាមេរិកធ្លាប់បានវិតម្លៃថារយៈពេលប្រមាណឆ្នាំចុងក្រោយនេះរបបលោកហ៊ុនសែនបានបង្កើនការប្រើប្រាស់ប្រព័ន្ធយុត្តិធម៌ដោយបំពានក្នុងនោះមានជាអាចការដាក់ទោសទណ្ឌអ្នកនយោបាយបកប្រឆាំងនិងសកម្មជនសិទ្ធិមនុស្សការចាប់ខ្លួនមេបកប្រឆាំងដោយចោទប្រកាន់ទាំងស្រពេចស្រពិលពីបទក្បត់ជាតិការរំលាយគណៈបកសង្គ្រោះជាតិនិងការហាមឃាត់មន្ត្រីគណៈបកប្រឆាំងចំនួន118នាក់មិនឲ្យធ្វើសកម្មភាពនយោបាយរយៈពេល5ឆ្នាំជាដើមក្រុមតំណាងរាស្ត្រសហរដ្ឋអាមេរិកចាត់ទុកការវាយបង្ក្រាបទាំងឡាយនេះថាជាការកាត់ផ្តាច់ដំណើរការនៃប្រព័ន្ធដឹកនាំតាមបែបប្រជាធិបតេយ្យហើយជំនួសមកវិញនៅការបុកគ្រឹះសាងសង់ប្រព័ន្ធដឹកនាំតាមបែបផ្ដាច់ការឲ្យលោកហ៊ុនសែនចា៎នេះខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាយកទីមេត្រីនេះគឺជាការផ្លាស់ប្ដូរចំហជាលើកដំបូងរបស់លោកហ៊ុនសែនក្រោយពីឆ្នាំ2017ក្រោយពីរបបក្រុងភ្នំពេញបានរំលាយគណៈបកសង្គ្រោះជាតិហើយយកអាសនៈរបស់គណៈបកសង្គ្រោះជាតិទាំងអស់នោះហើយឃើញថាកន្លងមកនេះដូចជារាយការណ៍អំបញ្ញមិញនេះចឹងគឺលោកហ៊ុនសែនរបបនេះក៏ចោទប្រកាន់អាមេរិកថានៅពីក្រោយនៃការផ្ដួលរំលំរដ្ឋាភិបាលជាដើមហើយអាមេរិកក៏មិនទទួលស្គាល់ការបោះឆ្នោតឆ្នាំ2018នោះដែរបាទឥឡូវនេះយើងបានភ្ជាប់ទៅលោកបណ្ឌិតមាននេះតាមប្រព័ន្ធ Skype ដើម្បីឲ្យលោកវិភាគមើលបន្ថែមអំពីការវិវត្តចុងក្រោយនេះបាទសូមជម្រាបសួរលោកបណ្ឌិតបាទសូមជម្រាបសួរលោកតាយ៉ាបាទអរគុណណាស់លោកបណ្ឌិតឥឡូវនឹងលើថាយុគជ្រៅហើយដោយសារលោកបណ្ឌិតនៅប្រទេសអូស្ត្រាលីហើយជិតពេលមកចូលរួមជាមួយខ្ញុំបាននៅពេលនេះលោកបណ្ឌិតតើលោកនៅមើលឃើញយ៉ាងណាដែរចំពោះការផ្លាស់ប្ដូរចំហរបស់លោកនាយករដ្ឋមន្ត្រីនៅពេលនេះអំពីការធ្វើតាមរបស់អាមេរិកដើម្បីបង្កើនទំនាក់ទំនងនេះបាទតាមពិតទៅខ្ញុំមិនចង់ប្រើពាក្យថាអ្នកណាធ្វើតាមអ្នកណាក៏ប៉ុន្តែបើយើងមើលពីខ្លឹមសារនៃការពិពណ៌នាបែបការទូតរវាងលោក Donald Trump ហើយនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះគឺយើងបានឃើញថាភាគីទាំងពីរនេះកំពុងតែនាំគ្នាបែរមុខរកគ្នាហើយធ្វើការត្រៀមលក្ខណៈក្នុងការជជែកគ្នាបើយើងឃើញថានៅក្នុងលិខិតរបស់លោក Trump នៅក្នុងចុងក្រោយក៏គាត់បាននិយាយថាបើសិនជាកម្ពុជាពិចារណានៅក្នុងការស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនោះគឺសហរដ្ឋអាមេរិកនឹងរៀបចំក្រុមគណៈកម្មការនយោបាយក្នុងការធ្វើការជជែកជាមួយកម្ពុជាបាទដូច្នេះការឆ្លើយតបរបស់មុខរដ្ឋាភិបាលកម្ពុជានេះវាក៏ជាសញ្ញាការទូតដំបូងមួយដែលបង្ហាញថាគូភាគី
ទាំងពីរនេះបានចាប់ផ្ដើមបែរមុខមករកគ្នាហើយចាប់ផ្ដើមធ្វើការពិភាក្សាគ្នាប៉ុន្តែលទ្ធផលថាតើអាចនឹងឈានទៅដល់ដំណាក់កាលណាទៀតនោះអានេះវាអាស្រ័យទៅលើគណៈកម្មការដែលគេបង្កើតឡើងបាទក៏ប៉ុន្តែរឿងមួយដែលយើងមានការព្រួយបារម្ភចេញទៅការធ្វើនេះវាគ្រាន់តែជាការពជាពេលយូរទៅតម្រាំការចរចាគ្នាបានចប់ដល់គ្រប់វាគិតទៅចិត្តទៅទីដល់ការបោះឆ្នោតឆ្នាំ2020ឬ2023ដែលធ្វើឲ្យការរៀបចំឡើងវិញនៅប្រជាធិបតេយ្យពិតប្រាកដហ្នឹងវាមានភាពតក់ប្រហល់ដូចដែលយើងធ្លាប់ឃើញពីមុនហ្នឹងណាហើយខ្ញុំធ្លាប់បាននិយាយហើយថាជំរឿនដែលរដ្ឋាភិបាលកម្ពុជាយកដើរសប្តាហ៍ថ្ងៃនេះបើសិនជាមិនមានដំណោះស្រាយទេនោះវាពិបាកទាំងពលរដ្ឋវាពិបាកទាំងរដ្ឋាភិបាលហើយខ្ញុំគិតថាវាពិបាកទាំងគណៈបកកណ្ដាលអំណាចផងដែរបើមិនបានមើលថាយកដំណើររដ្ឋតែមិនខ្វល់ណាបាទបញ្ហាផលវិបាកដែលកើតមានដល់គណៈបកប្រជាជននោះគឺថាការងាកចេញពីបច្ចិមប្រទេសហើយងាកទៅដល់ចិននេះហាក់ដូចជាមិនបានផ្ដល់ប្រយោជន៍ទេសម្រាប់ប្រជាប្រិយភាពរបស់គណៈបកប្រជាជននៅពេលអនាគតទេយើងដឹងហើយថាការចូលកាន់តែគៀកទៅដល់ចិនគឺជាការភ័យខ្លាចរបស់ពលរដ្ឋខ្មែរក្នុងការទាញកម្ពុជាចូលទៅក្នុងរបបកុម្មុយនីសបាទហើយសម្រាប់កម្ពុជាវិញក៏យើងបានដឹងហើយថាបើសិនជាមានការមិនភាពចុះសម្រុងគ្នាផ្នែកសេដ្ឋកិច្ចជាមួយនឹងប្រជាប្រទេសទាំងសហគមន៍អឺរ៉ុបទេសេដ្ឋកិច្ចកម្ពុជាក៏នឹងត្រូវធ្លាក់ចុះផងដែរបាទហើយបើយើងមើលអំពីទស្សនវិជ្ជានៃពលរដ្ឋវិញក៏នឹងត្រូវទទួលរងផលប៉ះពាល់ដោយសារតែវិបត្តិនយោបាយបច្ចុប្បន្នផងដែរអញ្ចឹងច្រកដែលកំពុងដើររាល់ថ្ងៃនេះដែលខ្ញុំបាននិយាយតាំងពីដើមទីមកថាវាជាដំណើរអស់ប្រទេសឡើងភ្នំបាទយ៉ាងនេះទីបាទដែលរដ្ឋាភិបាលគួរតែពិចារណារឿងនឹងឡើងវិញបាទសូមអរគុណដូចលោកដិតមានប្រសាសន៍មកអញ្ចឹងថាបញ្ហាសំខាន់បើសិនជារដ្ឋាភិបាលមិនស្ដារមុខមាត់ឡើងវិញមិនគោរពមកគោលការណ៍ប្រជាធិបតេយ្យទេសម្ពាធជុំទៅហើយសេដ្ឋកិច្ចនឹងធ្លាក់ចុះថ្ងៃនេះគឺធនាគារពិភពលោកបានចេញរបាយការណ៍ហើយថាសេដ្ឋកិច្ចកម្ពុជានឹងធ្លាក់ចុះមកនៅប្រមាណជា7% ទេឃើញថានេះគឺជាការដែលចេញរបាយការណ៍វាតម្លៃអំពីសេដ្ឋកិច្ចរបស់កម្ពុជាហើយយើងក៏នឹងមានសេរីការនេះនៅពេលបន្តិចទៀតនេះដែរលោកដិតបានមានប្រសាសន៍អញ្ចឹងថានេះគឺជាកាយវិការមួយដំបូងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពីការងាកមកចាប់ដៃជាមួយអាមេរិកនៅក្រោយពេលដែលលោកធ្លាប់បានលើកឡើងឲ្យលោកមិនអោនក្បាលដាក់បរទេសដែលលោកចង់សម្ដៅទៅលើប្រទេសសេរីនេះបញ្ហានេះឃើញថាអសន្នវិទ្យរបស់ EBA នៅថ្ងៃទី12ខាងមុខនេះហើយតើការផ្លាស់ប្ដូរនៅពេលនេះដោយសារតែសម្ពាធពីគ្រប់មជ្ឈដ្ឋានពីប្រទេសលោកសេរីនេះទេបាទបើយើងមើលមែនទែនទៅខ្ញុំគិតថាកម្ពុជាក៏មានអ្នកបញ្ញវន្តដែលគេធ្វើការជាមួយរដ្ឋាភិបាលគេធ្វើការវិភាគទៅលើដំណើរវិវត្តនៃស្ថានភាពនយោបាយបច្ចុប្បន្នហើយខ្ញុំគិតថារដ្ឋាភិបាលក៏បានដឹងខ្លួនហើយថាដំណើរដែលអ្វីដែលជាផ្លូវដែលខ្លួនកំពុងតែចាប់ផ្ដើមដើរនេះគឺជាផ្លូវដែលពិបាកបំផុតបាទខ្ញុំមិនចង់យកពាក្យថាសម្ពាធពីបរទេសមកទេប៉ុន្តែរដ្ឋាភិបាលខ្លួនឯងនេះគឺត្រូវតែដឹងថានៅក្នុងនាមរដ្ឋាភិបាលដែលជាអ្នកដឹកនាំប្រទេសមួយនេះគឺមានតួនាទីសំខាន់ណាស់ក្នុងការទី1ដឹកនាំប្រទេសឲ្យត្រូវទៅតាមស្ដីដែលបានចែងនៅក្នុងរដ្ឋធម្មនុញ្ញហើយទី2ទៀតធ្វើម៉េចឲ្យប្រទេសមួយនេះវាអាចដើរទាន់គេនៅក្នុងប្រទេសដទៃក្នុងអាស៊ានផងកុំឲ្យ30-40ឆ្នាំហើយយើងនៅតែជាប្រទេសដែលក្រជាងគេនៅក្នុងតំបន់អញ្ចឹងវាមើលទៅវាដូចជាវាធ្វើឲ្យពលរដ្ឋមួយនេះហាក់ដូចជាមិនមានមុខមាត់ស្មើគេក្នុងប្រទេសជិតខាងយើងណាបាទបញ្ហាមួយទៀតអ្វីដែលសំខាន់នឹងតើវាអាចជាការពន្យាពេលដើម្បីទាញយកការគ្រប់គ្រងពីប្រទេសលោកសេរីទេយើងឃើញថាការឆ្លើយតបរបស់លោកហ៊ុនសែននៅពេលនេះក្រោយពីលិខិតមួយអញ្ជើញរបស់លោកដូណាល់ ត្រាំទៅលោកដើម្បីជើញមកចូលរួមប្រជុំអាស៊ានអាមេរិកនៅឆ្នាំ2020ខាងមុខនេះហើយបញ្ហាដ៏សំខាន់បើសិនជាកម្ពុជាមានការផ្លាស់ប្ដូរឬក៏គោរពតាមលទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សមែននោះឃើញថាទោះបីជាមានដោះលែងសកម្មជនបកប្រឆាំងមួយចំនួនធំក៏ដោយក៏ប៉ុន្តែអ្វីដែលសំខាន់ជាក្បាលម៉ាស៊ីនរបស់គណៈបកប្រឆាំងគឺលោកកម្មសខានៅតែនៅជាប់បណ្ដឹងនៅឡើយហើយមិនទាន់ដោះលែងជាផ្លូវការនោះទេនៅតែជាប់ចោតដដែលតើបញ្ហានេះជាកាយវិការមួយដើម្បីឲ្យស្ដារមុខមាត់កម្ពុជាពិតប្រាកដឬក៏ជាកាយវិការមួយលបែងណាមួយរបស់គណៈបកប្រជាជនកម្ពុជាបាទបើយើងនិយាយឲ្យវាត្រង់ទៅត្រង់មកទៅគឺយើងដឹងហើយថាបើកាលណាយើងនិយាយថាអ្វីដែលជាការផ្លាស់ប្ដូរជំហរនឹងវាជាសម្ពាធពីបរទេសខ្ញុំគិតថាវាជាចំណុចរសើបមួយដែលគណៈបកកណ្ដាល
ណាគាត់មិនចង់ឮទេហើយខ្ញុំគិតថាអ្នកណាដែលនិយាយថាកម្ពុជាផ្លាស់ប្ដូរជំហរដោយសារតែសម្ពាធពីខាងក្រៅនេះនៅក្នុងឯប្រកាសពីនឹងត្រូវមាត់គេទៀតហើយបាទប៉ុន្តែសម្រាប់ខ្ញុំវិញខ្ញុំថាខ្ញុំមិនចង់និយាយពាក្យថាសម្ពាធទេប៉ុន្តែយើងដឹងហើយថាកម្ពុជាមានរដ្ឋធម្មនុញ្ញហើយរដ្ឋធម្មនុញ្ញបានចែងច្បាស់ណាស់អំពីការគោរពសិទ្ធិមនុស្សហើយនឹងដំណើរការប្រជាធិបតេយ្យនៅក្នុងប្រទេសមួយនេះបានអញ្ចឹងមិនចាំបាច់ជាសម្ពាធពីខាងក្រៅទេរឿងសំខាន់យើងថ្មីសម្លឹងមើលតែនៅក្នុងរដ្ឋធម្មនុញ្ញហើយរដ្ឋាភិបាលធ្វើដំណើរឬក៏ដឹកនាំប្រទេសយ៉ាងម៉េចឲ្យដើរទៅតាមស្អីដែលជាកណ្ដងបានចែងក្នុងរដ្ឋធម្មនុញ្ញទៅហើយកុំចេះតែនាំគ្នាកាត់ក្បាលតម្រូវមួកអានេះវាខុសពីនិស័យធម្មជាតិនេះជារឿងសំខាន់គឺធ្វើតែប៉ុណ្្នឹងទៅគឺវាបានចប់តាប់ទៅហើយយើងវាមិនបាច់ចាំយើងទៅនាំបបាក់ជាមួយប្រឈមមួយសម្ពាធពីខាងក្រៅទេបាទព្រោះរឿងរដ្ឋធម្មនុញ្ញបានចែងច្បាស់អស់ហើយទៅរឿងសិទ្ធិមនុស្សការគោរពសិទ្ធិមនុស្សហើយនឹងដំណើរការប្រជាធិបតេយ្យរដ្ឋាភិបាលទៅរៀបចំយ៉ាងម៉េចក៏ឧបបត្តិនឹងយ៉ាងម៉េចហើយអ្នកណាខ្លះដែលត្រូវបានឡើងទៅកាន់សមាជិកភាពជារដ្ឋាភិបាលគឺជាសមាជិកភាពដែលពលរដ្ឋបានជ្រើសរើសបានបោះឆ្នោតឲ្យអានេះជារឿងត្រឹមត្រូវបាទហើយមានការបោះឆ្នោតអធិការមួយទៀតដែលសំខាន់នៅពេលនេះគឺថាចំពោះខ្លឹមសារដែលលោកហ៊ុនសែនបាននិយាយទៅកាន់លោកត្រាំនៅពេលនេះថាលោកក៏សូមថ្លែងអំណរគុណចំពោះការអត់ធ្មត់របស់អាយដាមហើយលោកនឹងរីករាយឲ្យក្រុមការងាររបស់លោកស្ដារដំណាក់ដំណងការទូតឡើងវិញដើម្បីឲ្យស្ដារអភិបាលកិច្ចនៅកម្ពុជាឬក៏ស្ដារប្រជាធិបតេយ្យឡើងវិញនេះបញ្ហានេះយើងមើលឃើញថាចំពោះការបញ្ញាចិត្តរបស់លោកខ្ញុំនឹងចាំបានថាក្រោយពីឆ្នាំ2014បន្ទាប់ពីគណៈបកសង្គ្រោះជាតិចូលសភាវិញបង្កើតបានរដ្ឋាភិបាលថ្មីនៅពេលនោះលោកហ៊ុនសែនក៏ប្រកាសនៅក្នុងសភាដែរថាលោកនិងលោកសំរងស៊ីគឺបានបង្កើតនៅប្រវត្តិសាស្ត្រមួយរបស់កម្ពុជាគឺវប្បធម៌សព្វនីហើយដើម្បីអីដើម្បីកសាងប្រទេសជាតិដើរលើកន្លងប្រជាធិបតេយ្យនេះតើការបញ្ញាចិត្តការលើកឡើងរបស់លោកហ៊ុនសែននៅពេលនេះអាចថាជាការលើកឡើងឲ្យតែល្អមើលទេដើម្បីយករួចខ្លួនតែមួយពេលទេឬក៏ជាការបដិញ្ញាចិត្តមុតមមដើម្បីស្ដារប្រជាធិបតេយ្យឲ្យនៅកម្ពុជាល្អប្រសើរហើយមួយវិញទៀតអ្វីដែលអាមេរិកទាមទារនោះមិនមែនផលប្រយោជន៍អាមេរិកជាធំដុំទេគឺថាផលប្រយោជន៍របស់ប្រជាជនកម្ពុជាទៅវិញនោះបាទសម្រាប់នយោបាយកម្ពុជាមកដល់ពេលសប្តាហ៍ថ្ងៃខ្ញុំនៅតែគិតឃើញថាមិនទាន់យឺតពេលនៃសម្រាប់ធ្វើការផ្លាស់ប្ដូរជំហរទេបាទសំខាន់គឺយើងចង់បានឆន្ទៈអ្នកនយោបាយនឹងពិតប្រាកដតែបើសិនជាមិនមានឆន្ទៈទេគ្រាន់តែធ្វើសម្រាប់ឲ្យល្អមើលឬក៏ធ្វើសម្រាប់តែទិញពេលវេលាក្នុងការប្រើនៅអ្វីដែលយើងពលរដ្ឋខ្មែរធ្លាប់ឃើញដឹងថារឿងដដែលកើតឡើងទេនោះខ្ញុំគិតថាវិបត្តិនយោបាយនៅកម្ពុជាវានឹងមិនបញ្ចប់ទេគឺយើងគ្រាន់តែបានធូរបន្តិចហ្នឹងហើយវិលមកកន្លែងដដែលវិញដែលយើងឃើញថាវាជារឿងដដែលនឹងរាប់10 20 30ឆ្នាំហើយដែលពលរដ្ឋខ្មែរឃើញហើយយើងក៏នាំទៅបង្ហាញនូវភាពធុញទ្រាន់ដែរអំពីចំនួនបែបហ្នឹងបាទអញ្ចឹងរឿងសំខាន់គឺចាប់ផ្ដើមចេញពីឆន្ទៈអ្នកនយោបាយហើយដែលមិនមានអ្នកណាអាចទស្សន៍ទាយបានថាអ្វីដែលមានការផ្លាស់ប្ដូរក្នុងប្រមាណថ្ងៃប្រមាណម៉ោងនេះវានឹងអាចคล้ายទៅជាឆន្ទៈពិតប្រាកដជាវិជ្ជមានរបស់រដ្ឋាភិបាលវាជាល្បែងចាស់នោះអានឹងខ្ញុំគិតថាអ្វីនឹងបង្ហាញឲ្យឃើញនៅក្នុងរយៈពេល 2-3 ខែខាងមុខនេះហើយពិសេសគឺយើងរងចាំមើលល្បឿននៃការចាប់ផ្ដើមជជែកចរចាគ្នារវាងគណៈកម្មការរបស់គណៈប្រតិភូរបស់រដ្ឋអាមេរិកហើយនិងគណៈកម្មការរបស់រដ្ឋាភិបាលកម្ពុជាមើលថាតើការជជែកគ្នានេះវាបានបង្ហាញនូវភាពស្មោះត្រង់ទៅវិញទៅមកប៉ុណ្ណាហើយសម្រាប់យើងជាអ្នកដែលតាមដានមើលការវិវត្តសង្គមយើងក៏នឹងតាមដានមើលអំពីការវិវត្តនៅក្នុងកម្ពុជាផងដែរថាតើអ្វីដែលជាការពុជជំហរនេះវាជាឆន្ទៈវិជ្ជមានរបស់អ្នកនយោបាយឬវាគ្រាន់តែជាល្បែងចាស់ដែលគេយកមកលេងដដែលឡើងវិញបាទអរគុណច្រើនលោកបណ្ឌិតយើងនឹងចាំមើលថាតើវាជាឆន្ទៈនយោបាយពិតប្រាកដឬក៏ជាល្បែងចាស់រើឡើងវិញឬក៏យ៉ាងណានោះហើយដោយសារតែយប់ជ្រៅហើយនៅអូស្ត្រាលីជាខ្ញុំបាទសូមអរគុណច្រើនលោកបណ្ឌិតដែលបានចូលរួមបកស្រាយនៅពេលនេះបាទជាចុងក្រោយចុះលោកបណ្ឌិតមានអ្វីបន្ថែមបាទសូមចេញខ្ញុំសូមស្វាគមន៍សម្រាប់ខ្ញុំសូមស្វាគមន៍នៅជំហរចាប់ផ្ដើមធ្វើការជជែកបែបមុខមកជជែករកគ្នារវាងសហរដ្ឋអាមេរិកហើយនិងរដ្ឋាភិបាលកម្ពុជាហើយខ្ញុំគិតថាវាជាដំណើរការវិជ្ជមានមួយហើយយើងនឹងរងចាំមើលថាតើដំណើរការនេះនឹងអាចឈានទៅដល់ការចេញលទ្ធផលដុំកំពូនប៉ុណ្ណាបាទសូមអរគុណច្រើនបាទសូមជម្រាបលាបាទសូមជម្រាបលាបាទបាទលោកនាងជាទី
មេត្រីនៅពេលបន្តិចទៀតនេះយើងនឹងមានបទសម្ភាសន៍ជាមួយលោកសំរងស៊ីដើម្បីបញ្ជាក់ជូនលោកនាងអំពីចំហនយោបាយថ្មីទៀតរបស់គណៈបកសង្គ្រោះជាតិតាក់ទងទៅនឹងការវិវត្តការមាតុភូមិនិវត្តទៅកម្ពុជាវិញរបស់លោកហើយនឹងផែនការផ្សេងៗទៀតរបស់គណៈបកសង្គ្រោះជាតិបាទលោកនាងជាទីមេត្រីមុននឹងចូលដល់បទសម្ភាសន៍លោកសំរងស៊ីនៅថ្ងៃនេះលោកវ៉ាន់សមេតមានសេចក្តីរាយការណ៍មួយដែលនិយាយអំពីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានចោទមេដឹកនាំរបបក្រុងភ្នំពេញគឺលោកហ៊ុនសែនថាកំពុងតែប្រើយុទ្ធសាស្ត្របំបែកសម្ព័ន្ធភាពជាមួយលោកកម្មសខាដើម្បីបន្សាបប្រជាប្រិយភាពគណៈបកប្រឆាំងនិងបំផាត់ភ្នែកសហគមន៍អន្តរជាតិបដូរយកការអនុគ្រោះពន្ធ EBA បាទមន្ត្រីរដ្ឋាភិបាលបដិសេធចំពោះការចាប់ប្រកាន់នេះហើយថាលោកសំរងស៊ីកំពុងតែអស់សង្ឃឹមខ្លួនឯងទៅវិញទេបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកវ៉ាន់សមេតលោកសំរងស៊ីលើកឡើងថាការដែលលោកហ៊ុនសែនប្រើល្បិចបែបនេះគឺដើម្បីបន្សាបកុំឲ្យពលរដ្ឋបន្តគ្រប់គ្រងគណៈបកសង្គ្រោះជាតិតទៅទៀតនិងចង់បោកប្រាស់សហគមន៍អន្តរជាតិយកការអនុគ្រោះពន្ធ EBA ក្រោមហេតុផលថារបបក្រុងភ្នំពេញបានស្ដារប្រជាធិបតេយ្យឡើងវិញជាដើមលោកសំរងស៊ីអះអាងថាលោកកម្មសុខានឹងមិនព្រមឲ្យលោកហ៊ុនសែនបំបែកចេញពីលោកឡើយហើយលោកជឿថាពលរដ្ឋក៏មិនចាញ់បោកល្បិចបំបែកបំបាក់របស់លោកហ៊ុនសែនដែរលោកសំរងស៊ីថ្លែងបែបនេះនៅលើទំព័រ Facebook របស់លោកនៅថ្ងៃទី27វិច្ឆិកាពីប្រទេសបារាំងក្នុងនាមជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកថ្លែងទៀតថាស្របពេលអសានវិទ្យានៃការសម្រេចរឿងប្រព័ន្ធអនុគ្រោះពន្ធ EBA កាន់តែខិតជិតមកដល់នោះគណៈបកសង្គ្រោះជាតិនឹងមិនអាចចរចាជាមួយលោកហ៊ុនសែនឡើយហើយលោកក៏ផ្ដាំឲ្យសហភាពអឺរ៉ុបមិនត្រូវចរចាជាមួយលោកហ៊ុនសែនដកលើចំណុចវត្តមានគណៈបកសង្គ្រោះជាតិលើឆាកនយោបាយកម្ពុជាដែរគោលចំហទី1គឺគឹមសុខាសំរងស៊ីជាមនុស្សតែមួយហើយសូមប្រាប់ទៅហ៊ុនសែនវិញថាហ៊ុនសែនមិនអាចបំបែកគឹមសុខាពីសំរងស៊ីបានទេពីព្រោះយើងមិនមែនល្ងងរហូតទៅដល់ចែកបោកហ៊ុនសែនបែកគ្នាដើម្បីឲ្យហ៊ុនសែនឈ្នះងាយៗនោះទេយើងត្រូវតែបំពេញឆន្ទៈប្រជារាស្ត្រខ្មែរដែលចង់ឲ្យអ្នកប្រជាធិបតេយ្យដូចគ្នារួបរวมគ្នាដាច់ខាតជាធ្លុងមួយជានិច្ចកាលដើម្បីទទួលជ័យជំនះលើរបបផ្ដាច់ការឲ្យទាល់តែបានចំហយើងទី2គឺយើងគ្មានចរចាជាមួយហ៊ុនសែនហើយក៏សូមប្រាប់ទៅសហភាពអឺរ៉ុបមិនទៅចរចាជាមួយហ៊ុនសែនលើចំណុចវត្តមានគណៈបកសង្គ្រោះជាតិលើឆាកនយោបាយប្រទេសកម្ពុជាហើយលើចំណុចដែលត្រូវឲ្យគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតសារជាថ្មីក្នុងពេលអនាគតដ៏ខ្លីខាងមុខដើម្បីផ្ដល់សិទ្ធិជូនប្រជាពលរដ្ឋក្នុងការជ្រើសរើសមេដឹកនាំរបស់ខ្លួនគិតត្រឹមថ្ងៃទី27វិច្ឆិកានៅដល់ពេល15ថ្ងៃទៀតគឺថ្ងៃទី12ខែធ្នូដល់ថ្ងៃកំណត់របស់សហភាពអឺរ៉ុបដែលបានកំណត់ឲ្យរបបក្រុងភ្នំពេញឆ្លើយតបនឹងរបាយការណ៍កម្រាស់70ទំព័រដែលសហភាពអឺរ៉ុបរកឃើញពីការរំលោភសិទ្ធិមនុស្សនៅកម្ពុជាមុននឹងសហភាពអឺរ៉ុបសម្រាប់ចិត្តជាចុងក្រោយអំពីការដកឬរក្សាទុក EBA នៅខែកុម្ភៈឆ្នាំ2020ខាងមុខឆ្លើយតបនឹងការលើកឡើងរបស់លោកសំរងស៊ីអ្នកនាំពាក្យរដ្ឋាភិបាលលោកថៃស៊ីផានអះអាងថារដ្ឋាភិបាលមិនបានបំបែកបំបាក់អ្វីទេព្រោះរដ្ឋាភិបាលមិនចាប់អារម្មណ៍នឹងលោកសំរងស៊ីលោកយល់ថាលោកសំរងស៊ីថ្លែងសារបែបនេះដោយសារតែគាត់អស់សង្ឃឹមខ្លួនឯងព្រោះត្រូវអស់តំណែងពេលលោកកម្មសុខាមានសេរីភាពហើយសហភាពអឺរ៉ុបមិនចាប់អារម្មណ៍លើរូបគាត់មានចេះចំណាយទេយើងមានជីកបាលជាមួយទាំងទីទាំងទីជាមនុស្សប្រជារុស្ស៊ីថាមានពេលដែលយើងទៅពិចារណានៅក្នុងសម័យទាំងទីទេហើយដូចបានជំរាបជូនមានទីតាជាប្រកបតបចេញពីក្រុមកម្មសុខាសម្ដីគុំកម្មសុខាដែលគឺការពីឧទាហរណ៍ទៅលើសម្ដែងទីដែរទោះជាលោកថៃស៊ីផានអះអាងថារដ្ឋាភិបាលគ្មានគោលការណ៍បំបែកមេដឹកនាំបកប្រឆាំងយ៉ាងនេះក្តីក៏លោកហ៊ុនសែនធ្លាប់ចំអកឲ្យមេដឹកនាំបកប្រឆាំងថាបើត្រូវគេបំបែកបានមែនគឺដោយសារតែខ្លួនឯងអន់ហើយកុំបន្ទោសអ្នកបំបែកខ្ញុំសូមប្រាប់ទៅអ្នកមិនគួរបន្តនិយាយភាសានឹងទេព្រោះភាសានិយាយថាគេបំបែកពាក្យមួយម៉ាត់នេះស្មើនឹងការបង្អោបបន្តបរាប់ខ្លួនឯងតែប៉ុណ្ណាបើលោកឯងបកកែលោកឯងចេះគ្រប់គ្រងលោកឯងមិនអាចធ្វើឲ្យបាក់លោកឯងបែកបាក់ទេតែលោកឯងមិនទុកចិត្តអានេះមិនទុកចិត្តអានេះមិនទុកចិត្តអានេះចឹងបើលោកឯងមិនទុកចិត្តឲ្យគិតទៅពីលៀបពណ៌សមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែតយល់ថាយុទ្ធសាស្ត្រនយោបាយចុងក្រោយនេះគឺគណៈបកកណ្ដាលអំណាចពិតជាមានបំណងចង់បំបែកបំបាក់លោកកម្មសុខាចេញពីលោកសំរងស៊ីមែនលោកយល់ថាដោយសារតែលោកសំរងស៊ីចង់ក្រើនរំលឹកប្រាប់ថាលោកកម្មសុខានិងពលរដ្ឋស្រឡាញ់ប្រជាធិបតេយ្យមិនត្រូវឲ្យគេបំបែកបានទេលោកបងដែតយល់ថាកត្តាដែលធ្វើឲ្យគណៈបកកណ្ដាលអំណាចច្រើនឆ្នាំមកនេះមិនអាចសម្រេចផែនការបំបែកលោកសំរងស៊ីនិងលោកកម្មសុខាឲ្យបែកគ្នាបាន
ដោយសារពលរដ្ឋជាអ្នករារាំងលោកថាអ្នកស្រឡាញ់ប្រជាធិបតេយ្យបានបង្ខំឲ្យលោកសំរងស៊ីនិងលោកកឹមសុខាជ្រើសយកជំរើសរួមគ្នាជាបន្តទៀតទើបគេមិនអាចបំបែកបានលោកសំរងស៊ីអំពាវនាវឲ្យអ្នកប្រជាធិបតេយ្យមិនត្រូវបែកបាក់គ្នាតាមការញុះញង់និងការអូសទាញរបស់គណៈបកកណ្ដាលអំណាចឡើយលោកលើកហេតុផលថាការបែកបាក់ក្នុងកលៈទេសៈនេះនឹងមិនអាចឈ្នះគណៈបកកណ្ដាលអំណាចបានទេបើថ្ងៃមុខមានការបោះឆ្នោតត្រឹមត្រូវមួយកើតឡើងមែននោះខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាយកទីមេត្រីឥឡូវនេះយើងជាប់បានអាដាមសំស៊ីហើយតាមប្រព័ន្ធទូរស័ព្ទដើម្បីជម្រាបជូនបន្ថែមទៀតអំពីការវិវត្តថ្មីនេះបាទសូមជម្រាបសួរអាដាមបាទជំរាបសួរបាទអាដាមលើថាអាដាមកំពុងតែជាប់ប្រជុំផងឥឡូវនេះអាដាមអាចជម្រាបជូនបានទេប្រជុំនៅឯណាជាមួយឯណាហើយនិយាយពីអ្វីបាទជាដំបូងបាទបើសិនជាអាចនិយាយបានប្រជុំជាមួយនឹងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនៅប្រទេសបារាំងប្រទេសជាតិនេះខ្ញុំនឹងទៅសហរដ្ឋអាមេរិកដើម្បីជួបជាមួយនឹងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលមានលោកស្រីមូសុខួរអនុប្រធានមានលោកអេចៃអៀងអនុប្រធានហើយមានសមាជិកគណៈកម្មការអចិន្ត្រៃយ៍ជាងពាក់កណ្ដាលដែលយើងនឹងប្រជុំបាទអាដាមកំពុងតែជួបអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិហើយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទៀតនៅសហរដ្ឋអាមេរិកនេះគឺគណៈកម្មការអចិន្ត្រៃយ៍តើការប្រជុំនេះនឹងនិយាយអំពីអ្វីហើយកំណត់ផែនការថ្មីណាខ្លះហើយដល់បាទនិយាយពីជំហររបស់យើងដែលយើងត្រូវបញ្ជាក់ឲ្យច្បាស់ថាយើងមិនចាញ់បោកហ៊ុនសែនមិនទៅល្ងងទៅធ្វើតាមការយុញងរបស់គាត់ឲ្យយើងបែកគ្នាឲ្យសំរងស៊ីបែកពីគឹមសុខាបែកពីសំរងស៊ីគឺអត់ទាន់សោះសំរងស៊ីគឹមសុខាជាមនុស្សតែមួយហើយនៅតែជាមនុស្សតែមួយជានិច្ចបាទប្រជុំអំពីជំហររឹងមាំសម្ព័ន្ធភាពឃើញអាដាមបាននិយាយនៅដាក់ Facebook ដែរថាគណៈបកប្រជាជនកម្ពុជាកំពុងតែបំបាក់សម្ព័ន្ធភាពនេះឥឡូវនេះដោយសារលោកកម្មសខាក៏មិនទាន់និយាយបានជាមួយអាយដាមតំណាក់តំណងគ្នាបានទេតើអ្វីជាកត្តាចម្បងដែលជំរុញឲ្យអាយដាមមានទំនុកចិត្តទៅលើលោកកម្មសខាសម្ព័ន្ធភាពនេះរឹងមាំនោះបាទយើងចង់មិនចង់លោកកឹមសុខាជាចំណាក់ខ្មាំងរបស់ហ៊ុនសែនលោកហ៊ុនសែនគាត់រៀបរៀងគាត់ដាក់កម្រិតចំពោះសេរីភាពលោកកឹមសុខាហើយគាត់បានប្រាប់ឲ្យយើងដឹងថាគាត់នឹងដោះលែងលោកកឹមសុខាលុះត្រាតែលោកកឹមសុខាបែកពីសំរងស៊ីលុះត្រាតែលោកកឹមសុខាបំភ្លេចចោលគណៈបកសង្គ្រោះជាតិលុះត្រាតែលោកកឹមសុខាទៅបង្កើតគណៈបកថ្មីមួយឬក៏លោកកឹមសុខាទៅដឹកនាំគណៈបកសិទ្ធិមនុស្សដែលពីដើមបានយើងទៅបាច់ចូលគណៈបកសំរងស៊ីចេញពីគណៈបកសង្គ្រោះជាតិទៅហើយប៉ុន្តែលោកហ៊ុនសែនចង់ឲ្យលោកកឹមសុខាវិលត្រឡប់ទៅរកគណៈបកសិទ្ធិមនុស្សវិញឬមួយក៏បង្កើតគណៈបកថ្មីមួយមានន័យថាពេលនោះគណៈបកសង្គ្រោះជាតិនឹងបែកបាក់គ្នានឹងហើយបំណងរបស់លោកហ៊ុនសែនដែលយើងមិនត្រូវធ្វើតាមថាបាទឃើញថាគណៈបកសិទ្ធិមនុស្សនេះក៏បានបញ្ជូនឈ្មោះទៅក្រសួងមហាផ្ទៃដែរអាយដាមបញ្ហាមួយទៀតអ្វីដែលជាបញ្ហាសំខាន់នៅពេលនេះដោយអាយដាមមានប្រសាសន៍អញ្ចឹងគឺថាលោកហ៊ុនសែនចង់បំបែកបាក់រវាងសម្ព័ន្ធភាពជាមួយអាយដាមហើយអាយដាមថាលោកកម្មសខាគឺជាចំណាប់ខ្មាំងបើសិនជាដោះលែងលោកកម្មសខាលោកថាទៅបើកបាក់ថ្មីអីអញ្ចឹងចិត្តដើមអាយដាមដឹងព័ត៌មាននឹងពីណាមកបាទខ្ញុំដឹងពីព្រោះអានោះវាច្បាស់ជាអញ្ចឹងយើងដឹងថាលោកហ៊ុនសែននោះគឺគាត់ចង់បំបែកគណៈបកសង្គ្រោះជាតិនឹងតាំងពីយូរជាងណាស់មកហើយគណៈបកសង្គ្រោះជាតិនឹងគឺជាគ្រោះថ្នាក់សម្រាប់របបគាត់ដរាបណាអ្នកចិត្តបតីរូបគ្នាគឺគាត់ត្រូវតែចាញ់បាទចឹងហើយបានគាត់ធ្វើម៉េចធ្វើឲ្យយើងបែកពីគ្នាហើយនេះជាបញ្ហាទី1បញ្ហាទី2នេះគាត់កំពុងតែរងសម្ពាធពីសហភាពអឺរ៉ុបសហភាពអឺរ៉ុបក៏តម្រូវឲ្យតែបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញបើមិនធ្វើយ៉ាងដូច្នេះទេនឹងបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA ចឹងហើយបានលោកហ៊ុនសែនគាត់ចង់បន្លំគាត់ទៅប្រាប់សហគមន៍អឺរ៉ុបថាកុំចាំបាច់ទៅទាមទារឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញធ្វើអ្វីគណៈបកសង្គ្រោះជាតិនឹងកំពុងតែបាច់បាក់ខ្លួនឯងទៅហើយចឹងហើយបានលោកហ៊ុនសែននេះគាត់ខំណាស់ឥឡូវនេះគាត់ចង់បបែកយើងគឺតាំងយូរហើយប៉ុន្តែឥឡូវវាមានសម្ពាធពីសហភាពអឺរ៉ុបធ្វើម៉េច
ឲ្យគណៈបកសង្គ្រោះជាតិឲ្យលទ្ធិប្រជាធិបតេយ្យនឹងដំណើរការឡើងវិញមុនថ្ងៃ12ខែធ្នូនៅសល់តែ2អាទិត្យទៀតទេបាទហើយដល់មុននឹងចូលពីសម្ពាធ EVA ឬក៏ការផ្លាស់ប្ដូរចំហរបស់លោកហ៊ុនសែនទៅនឹងការឆ្លើយតបមកសហរដ្ឋអាមេរិកនេះខ្ញុំចង់ជម្រាបសួរអាដាមបន្ថែមបន្តិចទៀតតកតងទៅនឹងការបំបាយបំបាក់នេះអាដាមបើសិនជាក្នុងករណីអាដាមក៏មានប្រសាសន៍ថាលោកហ៊ុនសែនធ្វើម៉េចក៏ដោយដើម្បីធ្វើម៉េចបំបាយបំបាក់សម្ព័ន្ធភាពនេះឲ្យបានបើសិនជាក្នុងករណីការសម្រេចគោលដៅរបស់លោកហ៊ុនសែនមិនបំបាច់បានមែនហើយអាដាមនៅតែចូលទៅកម្ពុជាមិនបានវិញតើយ៉ាងម៉េចទៅវិញនៅធ្វើអ្វីទៀតបាទខ្ញុំអត់ជឿតើតែសោះថាលោកហ៊ុនសែនបំបីគណៈបកសង្គ្រោះជាតិបានជាពិសេសបំបីគឹមសុខាពីសំរងទីបានដែរมันអាចទៅរួចទេប្រហែលអាចយកមនុស្សម្នាក់ពីរនាក់អីអញ្ចឹងទៅវាពិតជាអត់មានសារៈសំខាន់អ្វីទេតែចំពោះគឹមសុខាខ្លួនឯងចំពោះសំរងទីខ្លួនឯងគឺมันអាចបំបីយើងទាំងពីរនាក់បានទេបាទអារម្មណ៍បញ្ហាដែលធំមួយទៀតគឺជាការផ្លាស់ប្ដូរជាលើកទី1ផ្លាស់ប្ដូរចំហដែលលោកហ៊ុនសែនឆ្លើយតបទៅលិខិតរបស់លោកដូណាល់ត្រាំដែលទាមទារឲ្យកម្ពុជានឹងគោរពនៅអភិបាលកិច្ចវិញស្ដារលទ្ធិប្រជាធិបតេយ្យវិញហើយថ្ងៃនេះគឺលោកហ៊ុនសែនបានឆ្លើយតបតែម្ដងថានឹងបញ្ជូនអ្នកការទូតរបស់ខ្លួនសហការរីករាយជាមួយអាមេរិកដើម្បីស្ដារទំនាក់ទំនងល្អទាំងប្រទេសទាំងពីរឡើងវិញហើយនឹងប្រជាធិបតេយ្យឡើងវិញតើការផ្លាស់ប្ដូរចំហរបស់លោកហ៊ុនសែននៅពេលនេះដល់មើលឃើញយ៉ាងណាដែរបាទលោកហ៊ុនសែនកំពុងតែភ័យមួយទៀតភ័យរឿងប្រព័ន្ធអនុគ្រោះពន្ធពីសហរដ្ឋអាមេរិកពីអឺរ៉ុបពីសហភាពអឺរ៉ុបគេហៅថា EBA ពីសហរដ្ឋអាមេរិកគេហៅថា GSP General System of Preferences ហើយបើដាច់ EBA ផងដាច់ GSP ផងគឺលោកហ៊ុនសែនខ្លួននៅដែរហើយអញ្ចឹងហើយបានបាត់ខំទៅចិត្តសហរដ្ឋអាមេរិកគាត់ទៅសន្យាគាត់ចង់ចំណេញពេលហើយចំណេញពេលចេះតែថាចាំធ្វើអញ្ចេះចាំធ្វើអញ្ចោះប៉ុន្តែអ្វីដែលទាំងសហរដ្ឋអាមេរិកទាំងសហភាពអឺរ៉ុបទាមទារគឺឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញដើម្បីឲ្យមានលទ្ធិប្រជាធិបតេយ្យក៏តែមានគណៈបកប្រឆាំងហើយនៅស្រុកខ្មែរគ្មានគណៈបកប្រឆាំងណាក្រៅពីគណៈបកសង្គ្រោះជាតិទេវិលចុះវិលឡើងគឺថាត្រូវទៅឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញហើយលោកហ៊ុនសែនមិនអាចនិយាយបន្លំមិនអាចភូតកុហកគេបានយូរទេបាទអាដាមជាការពិតណាស់ខាងសហភាពអឺរ៉ុបក៏ទាមទារឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញហើយត្រោះដោះលែងលកម្មសខាចំហរបស់អាមេរិកក៏ទាមទារដូចគ្នាដែរបើសិនជាក្នុងករណីសង្គ្រោះជាតិរស់ឡើងវិញដោះលែងលកម្មសខាក៏ប៉ុន្តែមិនមានវត្តមានអាយដាមនៅក្នុងការចូលរួមរបស់គណៈបកសង្គ្រោះជាតិទេដែលបើមានសេណារីយ៉ូបែបហ្នឹងមែនតើយ៉ាងម៉េចដែរអាយដាមបាទមិនអាចកាត់សេណារីយ៉ូបែបហ្នឹងកើតទេបើយើងមើលញ៉ាក់របស់សហភាពអឺរ៉ុបប្រហែល10ហើយញ៉ាក់ដែលបន្តបន្ទាប់ជាង10ឆ្នាំ10ឆ្នាំកន្លងមកនេះគឺសហភាពអឺរ៉ុបហ្នឹងគេទាមទារឲ្យអសរជនដែលតំណាងឲ្យលទ្ធិប្រជាធិបតេយ្យមានគឹមសុខាផងមានសំរងស៊ីផងដូច្នេះมันអាចធ្វើស្តង់ដារ2ឲ្យលោកគឹមសុខារួចខ្លួនតម្លាក់ចោលការចាប់ប្រកាន់ចំពោះលោកគឹមសុខាហើយមិនតម្លាក់ចោលការចាប់ប្រកាន់ចំពោះខ្ញុំមិនអាចទៅរួចទេមិនអាចមានស្តង់ដារ2ទេតែខ្ញុំមិនចាំបាច់និយាយពីករណីខ្ញុំទេព្រោះវាជាស្វ័យប្រវត្តិហើយណាលោកគឹមសុខាត្រូវគេតម្លាក់ចោលការចាប់ប្រកាន់ទាំងអស់ចំពោះខ្ញុំក៏ត្រូវគេចាប់ប្រកាន់ត្រូវគេតម្លាក់ចោលការចាប់ប្រកាន់ទាំងអស់ដែរបាទបញ្ហាដែលធំមួយទៀតប្រហែលថ្ងៃមកនេះឃើញអ្នកគ្រប់គ្រងរបស់អាយដាមនៅតែរងចាំអាយដាមដដែលនៅឯទីក្រុងបាងកកថាអាយដាមប្រកាសថានឹងទៅវិញកម្ពុជានៅពេលណាពួកគាត់នឹងទៅតាមអាយដាមជានិច្ចគ្រប់គ្រងអាយដាមជានិច្ចតើផែនការនេះដូចមិនដែរអាយដាមបាទស្ថានភាពអាចត្រេករួលមួយរំពេចឲ្យតែសម្ពាធអឺរ៉ុបខ្លាំងមែនទែនលោកហ៊ុនសែនខាត់ទុំជ្រាយមែនទែនគេសំពងគាត់ខ្លាំងមែនទែនពេលនោះគឺខាត់ធ្វើអីក៏ធ្វើដែរដើម្បីឲ្យរក្សាប្រព័ន្ធ EPA ជៀសវាងកុំឲ្យសហរដ្ឋអាមេរិកតែផ្ដាច់ប្រព័ន្ធ GSP ហើយមានសម្ពាធអីច្រើនទៀតសម្ពាធមកលើបុគ្គលហ៊ុនសែនក្រុមគ្រួសារហ៊ុនសែនបកពួកហ៊ុនសែនទ្រព្យសម្បត្តិពួកគាត់ទាំងអស់ហ្នឹងដែលយកទៅលាក់នៅសហរដ្ឋអាមេរិកហើយគេមិនឲ្យទៅជាន់ដីសហរដ្ឋអាមេរិកពួកគ្នាលោកហ៊ុនសែនច្រើនចង់ឡើងចុះទៅមកសហរដ្ឋអាមេរិកគេមានគ្រួសារគេនៅនោះផលប្រយោជន៍គេច្រើនណាស់នៅនោះហើយបានលោក Donald Trump សហរដ្ឋអាមេរិកទាំងចំណុចខ្សោយរបស់លោកហ៊ុនសែនគេសង្កត់ឲ្យចំចំណុចហើយចំពេលវេលានោះគឺលោកហ៊ុនសែនត្រូវតាមគេហើយបាទអាដាមមួយទៀតនៅថ្ងៃនេះអាដាមក៏បានប្រកាសដែរថាវិបត្តិនយោបាយនឹងបញ្ចប់នៅមុនថ្ងៃ12
12 ខែ 12 ខែក្រោយនេះហើយថាមិនបាច់ចរចាជាមួយលោកហ៊ុនសែនទេអ្វីដែលធ្វើឲ្យអាដាមមានជំនឿទំនុកចិត្តបែបនេះបាទមិនមែនខ្ញុំត្រូវចរចាជាមួយលោកហ៊ុនសែនទេឥឡូវនេះទួនាទីលោកហ៊ុនសែនគឺត្រូវតែឆ្លើយតបទៅនឹងសំណើទៅនឹងលក្ខខណ្ឌរបស់សហភាពអឺរ៉ុបអញ្ចឹងត្រូវដោះស្រាយជាមួយសហភាពអឺរ៉ុបទៅគណៈបកតស៊ូជាតិយើងនៅពីក្រោយយើងចាំតែទីចំណេញទេបាទអញ្ចឹងមានន័យថាការមេត្តាភូមិនិវត្តរបស់អាយដាមហើយនឹងការផ្លាស់ប្ដូរទៅលើចំហដឹកនាំថាស្ដារប្រជាធិបតេយ្យឡើងវិញរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនគឺអាស្រ័យទៅលើសហភាពអឺរ៉ុបអាស្រ័យទៅលើសម្ពាធអន្តរជាតិអាស្រ័យទៅលើការទទួលខុសត្រូវរបស់លោកហ៊ុនសែនឲ្យគាត់យល់ថាសភាពការធ្ងន់ធ្ងរមិនមែនលេងសើចដូចគាត់ថាគាត់ថាចាំឈិនជួយគាត់ចាំយកលុយថវិកាជាតិប្រមូលពន្ធហើយយកពន្ធនឹងទៅបើកប្រាក់ខែឲ្យកម្មករគាត់ជិះអត់ដឹងអីទាំងអស់អត់ចេះបូកលេខមិនក្រំទេពន្ធដារប្រមូលពីណាមកទៅបើកប្រាក់ខែឲ្យកម្មករគិតមើលកម្មករប្រាក់ខែថាជិត$200 $200យើងគុណមួយឆ្នាំគុណនឹង12ទៅគុណនឹង8សែនកម្មករទៅវាចូល$1,000,000,000មិនអាចរកលុយពីណាងាយមកអញ្ចឹងទេលោកគាត់តែគាត់និយាយអត់ដឹងខ្យល់អីទេខ្ញុំសង្ឃឹមថាចិត្តហ្នឹងប្រហែលមានអ្នកដែលនៅជុំវិញគាត់ដែលចេះដឹងជាងគាត់អាចបញ្យល់គាត់ហ្នឹងគាត់ដឹងខ្លួនទេគាត់នឹងភ័យខ្លាចអ្វីដែលសហភាពអឺរ៉ុបពីគៀបសកត់ពីគាត់លើមិនថន់ជឿអំពីលក្ខណៈខ្លួនខ្លួនហ្នឹងបាទតាមការសម្ភាសរបស់ខ្ញុំបាទមុននេះបន្តិចជាមួយលោកនិតមេនីលោកនិតមេនីក៏មិនទាន់សន្និដ្ឋានបាន 100% ថាតើការផ្លាស់ប្ដូរចំហរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលនេះងាកមកចាប់ដៃជាមួយអាមេរិកកសាងតំណែងតំណងល្អការទូតល្អឡើងវិញហើយការបដិញ្ញាការសន្យាទៅលើការស្ដារប្រជាធិបតេយ្យនេះជាចំហពិតប្រាកដជាឆន្ទៈពិតប្រាកដឬក៏ជាលបាយនយោបាយចាស់ឡើងវិញអាចសម្ដៅថាជាការពន្យាពេលដើម្បីពន្យាពេលទាញយក EBA នេះបន្តទៀតឬក៏ពន្យាពេលណាមួយនោះបើមិនជាក្នុងករណីការផ្លាស់ប្ដូរចំហរបស់លោកហ៊ុនសែននៅពេលនេះជាការពន្យាពេលតើខាងគណៈបកសង្គ្រោះជាតិខាងអាយដាមវិញនឹងមានអ្វីវិធានការអ្វីបន្ថែមទៀតពន្យាពេលនោះវាមិនអាចពន្យាពេលជារៀងរហូតទេវាមានការបរិច្ឆេទរបស់វាដែលត្រូវតែគោរពជាកំហិតដូចជាសហភាពអឺរ៉ុបការបរិច្ឆេទរបស់គេអសានភាពរបស់គេគឺថាលោកហ៊ុនសែនត្រូវតែបំពេញលក្ខខណ្ឌដែលគេបានកំណត់ឲ្យគាត់បំពេញគឺបំពេញឲ្យបានមុនថ្ងៃ12ខែធ្នូឆ្នាំ2019នៅតតែ2អាទិត្យទៀតណាមិនអាចបញ្ជាទេលើកពី2អាទិត្យនឹងទៀតទេចឹងហើយចំពោះសហរដ្ឋអាមេរិកចឹងតែមិនមែនតែឆោតចាញ់បោកហ៊ុនសែនឲ្យហ៊ុនសែនបញ្ជាពេលចេះតែបញ្ជាបន្ទូហ៊ុនសែនបញ្ជាពេល25ឆ្នាំហើយដូច្នេះគឺមិនឲ្យហ៊ុនសែនភូតចេះតែបញ្ជាអត់បានទេបញ្ជាខ្ញុំជឿថានៅចុងឆ្នាំ2019ហ្នឹងដើមឆ្នាំ2020នៅសល់ដល់60ខែទីខែទៀតនេះយើងដឹងតខ្មៅហើយបាទអាយដាមកត្តាអ្វីខ្លះដែលធ្វើឲ្យលោកហ៊ុនសែនមិនអាចពន្យាពេលបន្តទៅមុខទៀតបានទីមួយចង់សួរទៅនឹងបញ្ហាសេដ្ឋកិច្ចដោយសារដំណជំនាញខាងសេដ្ឋកិច្ចផងហើយនឹងនយោបាយការបរទេសពីចំណុចនឹងសម្រាប់កម្ពុជាបើសិនជាលោកហ៊ុនសែនពន្យាពេលមែនតើនឹងមានបញ្ហាអ្វីទៅលើកត្តាសេដ្ឋកិច្ចហើយនឹងនយោបាយការបរទេសរបស់កម្ពុជាបាទវាមានវិស័យច្រើនពីវាឆ្លងពីវិស័យមួយទៅវិស័យមួយយើងចាប់ដើមពីវិស័យពាណិជ្ជកម្មពាណិជ្ជកម្មនោះគឺគេព្យួរប្រព័ន្ធអនុគ្រោះពន្ធគឺពីមុនយើងមិនបង់ពន្ធហើយចង់នាំតំណែងមកប្រមាណក៏បានដែរអត់ការកំណត់ចំពោះបរិមាណអត់មានកូតាទេកូតាក៏អត់ពន្ធតាក៏អត់ចឹងហើយបើងាយស្រួលផលិតផលចេញពីប្រទេសកម្ពុជាងាយស្រួលទៅលក់នៅលើទីផ្សារសហភាពអឺរ៉ុបហើយទីផ្សារសហភាពអឺរ៉ុបគឺធំជាងគេទាំងអស់ក្នុងពិភពលោកសម្រាប់តំណែងដែលនាំចេញពីប្រទេសកម្ពុជាទៅលក់នៅក្រៅប្រទេសហើយយើងដឹងថាបើទីផ្សារពីសហភាពអឺរ៉ុបរដ្ឋបတ်មិនបတ်ទៅអស់ប៉ុន្តែបើបတ်មួយផ្នែកដល់ពេលនោះក៏មានវិបត្តិធ្ងន់ធ្ងរចំពោះប្រទេសកម្ពុជាពីព្រោះយើងអត់មានឧស្សាហកម្មអ្វីដែលនាំចេញក្រៅពីសម្ភារបំពាក់ស្បែកជើងអីទាំងអស់ហ្នឹង
មានតិចតួចណាប៉ុន្តែអ្វីដែលសំខាន់ជាងគេគឺរបៀបបំពាក់អញ្ចឹងហើយបើបាត់ពីបាត់ពាណិជ្ជកម្មយើងបាត់បង់ពីផ្សារវាធ្លាក់ទៅក្នុងវិស័យសេដ្ឋកិច្ចពីព្រោះពេលនោះគឺកម្មករបាត់បង់ការងារបាត់បង់ប្រាក់ខែបាត់បង់ជីវភាពរស់នៅអានោះគឺវិបត្តិសេដ្ឋកិច្ចនោះគឺធនធានមែនទែនហើយវិបត្តិសេដ្ឋកិច្ចនេះវាឆ្លងទៅក្នុងវិស័យសង្គមមិនអាចនៅសក់ទេបើកម្មកររាប់សែនអ្នកក្រុមគ្រួសារកម្មករម៉ែកម្មករអ្នកវិនិរោះអាស្រ័យលើប្រាក់ខែកម្មករហ្នឹងគឺរាប់លានអ្នកអញ្ចឹងបើប្រជាពលរដ្ឋរាប់លានអ្នកបាត់បង់ប្រាក់ចំណូលរបស់ខ្លួនដែលធ្លាប់តែមានពីមុនមកអានោះវាคล้ายទៅជាវិបត្តិសង្គមធ្ងន់មែនទែនហើយវិបត្តិសង្គមនេះវាឆ្លងទៅតែនយោបាយពីព្រោះពេលហ្នឹងអ្នកទទួលខុសត្រូវគ្រប់មជ្ឈដ្ឋានទាំងអស់គេថាមិនអាចមិនត្រូវបណ្ដោយឲ្យហ៊ុនសែនធ្វើប្រទេសដាស់អញ្ចឹងទេទៅបដូររបស់ហ៊ុនសែនឲ្យទាល់តែបានពីព្រោះពីមុនវាគាត់តែរឿងប្រជាធិបតេយ្យរឿងសិទ្ធិមនុស្សរឿងអីហ្នឹងម្នាក់គេថាចេះអត់ក្រមអីខ្លះអញ្ចឹងទៅចាំមើលអីចឹងទៅប៉ុន្តែរឿងក្រពះរឿងឆ្នាំងបាយមិនអាចចាំបានទេព្រោះហ៊ុនសែនគាត់ធ្វើអាក្រក់ធ្វើឲ្យប៉ះពាល់ឆ្នាំងបាយគាត់ទៅឆ្នាំងបាយកម្មករខ្ទេចកម្មករអត់បាយក្រុមគ្រួសារកម្មករអត់បាយរហូតដល់ជនបទម៉ែកម្មករដែលជួបការលំបាកគឺពេលនោះរបបហ៊ុនសែនគឺវិស័យនយោបាយនោះគឺលោកហ៊ុនសែនមិនអាចទទួលបានទេបាទអាដាមអរគុណជាចុងក្រោយខ្ញុំងាកមកពីកិច្ចប្រជុំនៅអាមេរិកនេះវិញតើកិច្ចប្រជុំនៅអាមេរិកជាមួយថ្នាក់ដឹកនាំឬក៏អ្នកគាំទ្រគណៈបកសង្គ្រោះជាតិហើយនិងថ្នាក់ដឹកនាំជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនោះនឹងផ្ដោតលើរបៀបវិរៈអ្វីខ្លះដើម្បីប្រជាជនបានបាទហើយនឹងពង្រឹងស្មារតីរួមគ្នារវាងសម្ព័ន្ធភាពសន្តិភាពសមត្ថភាពដូចខ្លះបាទសូមចេញឥឡូវនេះអំណោយផលសម្រាប់អ្នកប្រជាធិបតេយ្យនៅប្រទេសកម្ពុជាជាពិសេសសម្រាប់គណៈបកសង្គ្រោះជាតិពីព្រោះសហគមន៍អន្តរជាតិជាពិសេសសហភាពអឺរ៉ុបជាពិសេសសហរដ្ឋអាមេរិកគេមានចំហរឹងមាំច្បាស់លាស់គេចង់ឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញនៅប្រទេសកម្ពុជាលោកហ៊ុនសែនបានសម្លាប់លទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាគេត្រូវតែជំរុញគេមិនអាចអនុគ្រោះថាឲ្យលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាស្លាប់ស្ទប់ដោយអសព្វថ្ងៃទេហើយការសន្និដ្ឋានទី2មិនអាចមានលទ្ធិប្រជាធិបតេយ្យបានទេបើគ្មានគណៈបកប្រឆាំងហើយនឹងច្បាស់ហើយឥឡូវនេះស្រុកខ្មែរคล้ายទៅជារបបឯកបកតែមួយព្រោះបកតែមួយនឹងមានបកកាន់អំណាចតែមួយក៏អត់មានគណៈបកប្រឆាំងអានោះជាលក្ខណៈសម្គាល់នៃរបបប្រជាហើយលក្ខណៈសម្គាល់អន្តរជាតិប្រជាធិបតេយ្យស្លាប់មែនទែនហើយនៅប្រទេសកម្ពុជាអញ្ចឹងត្រូវតែមានគណៈបកប្រឆាំងតែនៅស្រុកខ្មែរឥឡូវគេយល់ច្បាស់ថាគ្មានគណៈបកប្រឆាំងណាក្រៅពីគណៈបកសង្គ្រោះជាតិទេលទ្ធផលនៃការបោះឆ្នោតកាលពីខែកក្កដាឆ្នាំ2018នេះកន្លងទៅនេះជាង1ឆ្នាំមុននេះគេឃើញថាគណៈបកតែលោកហ៊ុនសែនគាត់ជំរុញឲ្យថាមកប្រកួតប្រជែងធ្វើគណៈបកប្រឆាំងคล้ายអត់មានប្រជារាស្ត្រណាបោះឆ្នោតឲ្យទេអញ្ចឹងគណៈបកតូចតាចគណៈបកឆាំងคล้ายទាំងអស់នេះគឺទទួលសម្លេងតិចហើយនៅរដ្ឋសភារកអាសនៈតែមួយក៏គ្មានដែរក៏មិនបានដែរអញ្ចឹងហើយឃើញនៅរដ្ឋសភាមានគណៈបកលោកហ៊ុនសែនគណៈបកប្រជាជនកម្ពុជាតែមួយហ្នឹងបាទមានន័យថាមិនអាចទេចង់ឲ្យគណៈបកចង់ឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញត្រូវតែមានគណៈបកប្រឆាំងដើម្បីឲ្យមានគណៈបកប្រឆាំងពិតប្រាកដមានវត្តមានពិតប្រាកដដែលឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញអញ្ចឹងស្ថានភាពនេះវាអំណោយផលជាងឲ្យហ៊ុនសែនទៅតបតាំងជាមួយអាមេរិកទៅតបតាំងជាមួយសហភាពអឺរ៉ុបទៅពេលណាឃើញថាហ៊ុនសែនគាត់ទុកអត់ជាប់ទេគាត់ត្រូវឲ្យលទ្ធិប្រជាធិបតេយ្យដំណើរការឡើងវិញគឺគាត់ត្រូវឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញបាទហើយដល់ទីចុងក្រោយដើម្បីទីចុងក្រោយឲ្យដល់មានសារអ្វីទៅលោកកម្មសខាបាទខ្ញុំសូមសម្ដែងការគោរពការញ៉ាំការកោតសរសើរចំពោះលោកកឹមសុខាខ្ញុំដឹងថាគោលចំហលោកកឹមសុខារឹងមាំលោកហ៊ុនសែនគាត់ចង់កាច់លោកកឹមសុខាតែកាច់អត់បាក់បើលោកកឹមសុខាគាត់ឲ្យចម្រៃតែបន្តិចថាឥឡូវនេះគាត់សូមពិចារណាពីលទ្ធភាពបែកពីសោតទាំងពីរបើគាត់និយាយតែប៉ុណ្្នឹងណាហ៊ុនសែនដោះលែងគាត់ព្រាមបើលោកកឹមសុខាឲ្យចម្រៃថាឥឡូវនេះគាត់បោះបង់ចោលគណៈបកសង្គ្រោះជាតិគាត់ឈប់ទាមទារឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញពេលនោះហ៊ុនសែនដោះលែងទុកសុខាព្រាមហើយលោកកឹមសុខាឲ្យចម្រៃថាគាត់ទៅបើកគណៈបកថ្មីមួយគាត់ទៅដឹកនាំគណៈបករុះវិញដោយបំភ្លេចចោលគណៈបកសង្គ្រោះជាតិពេលនោះលោកហ៊ុនសែនដោះលែងលោកកឹមសុខាព្រាមតែបើលោកហ៊ុនសែនមិនទាន់ដោះលែងលោកកឹមសុខា
មានន័យថាលោកគុំសុខារឹងមាំហើយលោកគុំសុខាប្រកាន់ចំហដូចខ្ញុំចឹងចំហគុំសុខាសំរាមទីគឺជាមនុស្សតែមួយបាទបាទអរគុណច្រើនអាដាមយើងនឹងខ្ញុំសង្ឃឹមថាអាដាមនឹងមានពេលចូលរួមនៅក្នុងសយោផ្សាយផ្ទាល់របស់សេរីនៅឯរដ្ឋធានីវ៉ាស៊ីនតោននេះនៅពេលដែលអាដាមជិះជុតមកសហរដ្ឋអាមេរិកនោះបាទសូមគោរពលាបាទអរគុណបាទជម្រាបលាបាទលោកនាយកទីមេត្រីងាកទៅសកម្មជនគណបកសង្គ្រោះជាតិមួយរូបដែលសាច់ញាតិរបស់ស្ត្រីជាសកម្មជនគណបកប្រឆាំងនៅខេត្តស្វាយរៀងម្នាក់ដែលបានស្លាប់ដោយសារធ្លាក់ពីលើម៉ូតូក្នុងពេលប៉ូលីសចាប់បង្ខំទៅសាកសួរកាលពីក្នុងខេត្តតុលានោះស្នើសុំឲ្យតុលាការខេត្តស្វាយរៀងពន្យាការផ្ដល់យុត្តិធម៌មន្ត្រីសិទ្ធិមនុស្សយល់ថាប៉ូលីសដែលចុះអនុវត្តផ្ទាល់គឺជាអ្នកទទួលខុសត្រូវចំពោះការស្លាប់របស់សកម្មជនបកប្រឆាំងម្នាក់នេះបាទលោកសេចបណ្ឌិតរាយការណ៍ព័ត៌មាននេះស្ត្រីសកម្មជនគណបកប្រឆាំងម្នាក់ឈ្មោះសំបុផាវ័យ48ឆ្នាំរស់នៅភូមិក្បាលថ្នល់ភូមិស្នោតស្រុកកំពង់រូខេត្តស្វាយរៀងបានស្លាប់រយៈពេលជិត1ខែហើយដោយសារធ្លាក់ពីលើម៉ូតូក្នុងពេលប៉ូលីសនាំខ្លួនទៅសាកសួរទាំងបង្ខំក្នុងពេលរបបក្រុងភ្នំពេញបើយុទ្ធនាការចាប់ខ្លួននិងធ្វើទុកបុកម្នេញឬសកម្មជនគណបកប្រឆាំងកុំឲ្យគាំទ្រដំណើរមេត្តាភូមិនិវត្តរបស់ប្រធានស្ដីទីគណបកសង្គ្រោះជាតិលោកសំរាស៊ីមកទួលនៅពេលនេះក្រុមគ្រួសារនិងសាច់ញាតិពុំទាន់បានទទួលភាពយុត្តិធម៌ឬមានប៉ូលីសណាម្នាក់ចេញមុខមកទទួលខុសត្រូវលើរឿងនេះនៅឡើយទេអូនប្រុសរបស់លោកស្រីសំបុផាគឺលោកសំឌីណាប្រាប់អធិស្ឋានថាលោកបានដាក់ពាក្យប្តឹងប៉ូលីសប៉ុស្តិ៍នគរបាលឃុំថ្នោតនិងប៉ូលីសស្រុកកំពង់រូដែលចុះអនុវត្តច្បាប់ពុំត្រឹមត្រូវបណ្ដាលឲ្យបងស្រីរបស់លោកស្លាប់ចោលកូនចំនួន4នាក់នោះទៅសាលាដំបូងខេត្តស្វាយរៀងរួចរាល់ហើយកាលពីថ្ងៃទី9ខែវិច្ឆិកាក្រោយពីពិធីបុណ្យ7ថ្ងៃរបស់បងស្រីរបស់លោកក្នុងបណ្ដឹងនោះលោកទាមទារសុំសំណងចំនួន$30,000ពីមន្ត្រីប៉ូលីសឃុំនិងស្រុកព្រមទាំងទាមទារឲ្យផ្តន្ទាទោសអ្នកពាក់ព័ន្ធទៅតាមច្បាប់អូនប្រុសជនរងគ្រោះស្នើសុំឲ្យតុលាការពន្យានីតិវិធីក្នុងការស្វែងរកយុត្តិធម៌ជូនបងស្រីរបស់លោកខ្ញុំនៅក្នុងតើខ្ញុំជាប្អូនទៅរបស់គាត់ដែលពីគាត់ជឿតាមព្រមនៅណាមួយនឹងវាយូរខែដែរឬថ្ងៃដែរហើយវាទៅថ្ងៃហ្នឹងវាមក20ថ្ងៃមកអញ្ចឹងមានបន្តឲ្យតុលាការស្វែងរកឲ្យគាត់ជួយជំរុញនឹងស្ដាប់ប្រាយតែបងស្រីដែលជឿតាមព្រមរបស់ខ្ញុំឲ្យគាត់កាត់ខាត់ទៅព្រមវាទៅវាថ្ងៃយូរណាស់ទៅហើយព្រមនឹងទៅស្លាប់ហើយអញ្ចឹងគាត់ថាគាត់អាចជួយស្ដាប់ស្ដាយហើយគាត់ជួយលើកស្រាយឲ្យលឿនទៅជារដ្ឋស្លាប់យូរហើយអញ្ចឹងមិនន័យថាវាអាចទៅពោអងអញ្ចឹងគេថាចំណុចនេះគឺស្លាប់មានហេតុគឺផលទេអញ្ចឹងមានការទៅទៅនឹងអ្នកដែលធ្វើប្រព័ន្ធនឹងឯងទៅឈ្មោះនេះរៀងឲ្យហៅថាទេហ្នឹងមិនឲ្យគាត់អត់ស្រាយព្រមទៅអ្នកដែលជន់មិនតសម្រាប់ហ្នឹងគឺគាត់នៅលើវគ្គតនុយក៏ឲ្យពលិសដដែលទេគាត់ជួយឲ្យគាត់ទៅទៅជាបរិបទខ្លាចមកហើយបាត់នឹងឲ្យគាត់ទៅនុយស្អាតសវលដដែលស្អាតពលិសដដែលសកម្មជនគណបកសង្គ្រោះជាតិលោកស្រីសំបុផាបានស្លាប់កាលពីរសៀលថ្ងៃទី30ខែតុលាប្អូនប្រុសជនរងគ្រោះដែលឃើញហេតុការណ៍ផ្ទាល់រៀបរាប់ថារឿងរ៉ាវដំបូងឡើយគឺបងស្រីរបស់លោកបានជួបប្រកែកគ្នាជាមួយនឹងប្តីនិងបានជារាលដាលដល់ឪពុកក្មេកមួយម៉ាត់ថាបានលុកក្បាលឲ្យគណបកប្រជាជនកម្ពុជាក្រោយពីឪពុកក្មេកដែលជាសកម្មជនគណបកសង្គ្រោះជាតិដែរនោះបានចូលសារភាពនៅចំពោះមុខសមត្ថកិច្ចថាជប់គាំទ្រផែនការវិលចូលស្រុកវិញរបស់លោកសំរាស៊ីលោកសំឌីណាបន្តថាផ្ដើមចេញពីរឿងចំនួនប្រកែកគ្នានោះក៏ស្រាប់តែមានក្រុមប៉ូលីសជាច្រើននាក់គឺមានទាំងប៉ូលីសឃុំនិងស្រុកបានចុះទៅឃាត់ខ្លួនលោកស្រីសំបុផាទៅសាកសួរទាំងបង្ខំដោយសម្អាងថាឪពុកក្មេករបស់លោកស្រីគឺលោកហ៊ុនយ៉ាប់បានប្តឹងទៅអាជ្ញាធររឿងចំនួនក្នុងគ្រួសារនិងជាប្រមាថធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់គាត់បើទោះជាយ៉ាងណាលោកសំឌីណាគិតថាអាជ្ញាធរច្រើនអ្នកចុះទៅចាប់បងស្រីរបស់លោកមិនមែនគ្រាន់តែដោយសារតែមានចំនួនក្នុងគ្រួសារនោះទេលោកសង្ស័យថារឿងនេះគឺពាក់ព័ន្ធនឹងរឿងនយោបាយច្រើនជាងគឺការបង្ខិតបង្ខំឲ្យសកម្មជនគណបកប្រឆាំងចូលសារភាពនិងការគម្រិតកំហែងបងស្រីរបស់លោកឲ្យឈប់រិះគន់ឪពុកក្មេកដែលចុះចូលជាមួយនឹងគណបកកណ្ដាលអំណាចអូនប្រុសរបស់ជនរងគ្រោះបន្តថានៅពេលដែលប៉ូលីសចាប់បង្ខំដឹកបងស្រីរបស់លោកទៅសួរចម្លើយតាមម៉ូតូនោះហើយទើបបណ្ដាលឲ្យរូបគាត់ខ្យល់កោធ្លាក់ពីលើម៉ូតូស្លាប់មុនពេលទៅដល់មន្ទីរពេទ្យមន្ត្រីនគរបាលឃុំថ្នោតលោកមាសរៀងដែលជាអ្នកជិះម៉ូតូដឹកលោកស្រីសំបុផាទៅសួរចម្លើយបណ្ដាលឲ្យធ្លាក់ពីលើម៉ូតូស្លាប់នោះមិនឆ្លើយតបចំពោះករណីនេះទេដោយប្រាប់អធិស្ឋានឲ្យទៅសួរថ្នាក់ដឹកនាំរបស់លោកវិញខ្ញុំមកដឹងហ្នឹងទៅសួរថាលើទៅខ្ញុំសួរឯកសារទៅសួរលើនឹងអាចតទៅមកហ្នឹងបាទអធិស្ឋាននៅពុំទាន់អាចសុំការឆ្លើយតបអំពីរឿងនេះពីអធិការស្រុកកំពង់រូលោកហែមសមុទ្រនិងស្នងការនគរបាលខេត្តស្វាយរៀងលោកកឹងខូតបានទេដោយទូរស័ព្ទចូលពុំមានអ្នកទទួល
ប្រធានលេខាធិការឋាននគរបាលសាលាដំបងខេត្តស្វាយរៀងលោកទិផល្លាថ្លែងថាតុលាការបានទទួលបណ្ដឹងពីគ្រួសារជនរងគ្រោះរួចហើយប៉ុន្តែលោកសុំមិនធ្វើអធិប្បាយថាតុលាការនឹងចាប់ផ្ដើមនីតិវិធីនៅពេលណានោះទេលោកបង្វែរសំណួរទៅព្រះរាជអាជ្ញាសាលាដំបងខេត្តស្វាយរៀងវិញប៉ុន្តែដំណាក់កាលយ៉ាងម៉េចតលសួរខាងអ្នកនាំពាក្យខាងអัยការពួកខ្ញុំអត់ទៀតឆ្លើយទេដំណាក់កាលយ៉ាងម៉េចរបស់លោកប្រេងញានិងជាសិទ្ធិរបស់ខាងអัยការទៅរឿងនេះមិនមែនទេពួកគាត់បណ្ដឹងទៅខាងប្រេងញាពួកគាត់មើលព្រមតាន់អភិស្រីនៅពុំទាន់អាចសុំការឆ្លើយតបបន្ថែមពីព្រះរាជអាជ្ញាសាលាដំបងខេត្តស្វាយរៀងលោកគង់ច័ន្ទខេមរិនបានទេដោយទូរស័ព្ទទៅលោកថាស្ដាប់មិនច្បាស់ប៉ុន្តែនៅពេលដែលអភិស្រីព្យាយាមទូរស័ព្ទទៅជាថ្មីម្ដងទៀតទូរស័ព្ទនោះពុំមានអ្នកទទួលករណីឆ្លាប់សកម្មជនគណៈបកប្រឆាំងនេះរបាយការណ៍ប៉ូលីសបង្ហាញថាមិនពាក់ព័ន្ធនឹងរឿងនយោបាយនោះទេហើយប៉ូលីសក៏មិនបានបង្ខិតបង្ខំស្ត្រីដែលឆ្លាប់នោះទៅសាកសួរដែររបាយការណ៍បញ្ជាក់ថាអ្នកស្រីសំមុផាប្រើហិង្សាលើប្តីនិងជាប្រមាថឪពុកក្មេកហើយមន្ត្រីនគរបាលដែលទទួលបណ្ដឹងពីឪពុកក្មេកបានយកឡានទៅអញ្ជើញលោកស្រីទៅសួរនាំក៏ប៉ុន្តែលោកស្រីមិនចង់ជិះឡានទេដោយសុំជិះម៉ូតូវិញដែលជាហេតុចៃដន្យបណ្ដាលឲ្យធ្លាក់ទៅលើម៉ូតូនោះស្លាប់អូនប្រុសជនរងគ្រោះចាត់ទុកថារបាយការណ៍របស់ប៉ូលីសមានភាពលម្អៀងនិងជាការដោះសារយករួចខ្លួនលោកសំប៊ីដាអះអាងថាបងស្រីរបស់លោកមិនបានប្រើហិង្សាអ្វីទេគ្រាន់តែឆ្លោះจี้គ្នារវាងប្តីនិងប្រពន្ធលោកថាបើគ្រាន់តែឆ្លោះនៅក្នុងគ្រួសារហេតុអ្វីទើបមានប៉ូលីសឃុំនិងសុកនាំគ្នាលើកពី10នាក់យកឡាននិងម៉ូតូចាប់បង្ខំបងស្រីរបស់លោកទៅសួរនាំទាំងដែលលោកនិងបងស្រីរបស់លោកបានអង្វរថាមិនអាចទៅបានដោយសារតែពេលនោះគាត់មិនស្រួលខ្លួនខ្ញុំនិយាយថាគាត់មិនស្រួលខ្លួនទេហើយគាត់ទៅបានទេហើយចំណុចនេះទេគាត់ថាគ្រាន់តែជំនួសគ្រួសារទេវាមិនត្រូវមានទូនាទីប៉ូលីសមកអាចកាត់ត្រូវតែលក្ខណៈថាទោះបីបុគ្គលនឹងថាមិនស្រួលក៏ត្រូវតែឲ្យទៅដល់ខេត្តដែលមិនទៅក៏ត្រូវតែចាប់ទៅហ្នឹងមុនរបស់ទៅឡើងលើម៉ូតូតែព្រឹកឡានអត់មានលោកមន្ត្រីណាបញ្ជាឲ្យឡើងឡានទៀតទេអាចំណុចនេះគឺចំណុចទីយកលក្ខណៈតែសង្កេតថាវិញ្ញាណឡាននឹងយកមកអបទៀតទេអាយ៉ាងយើងបានន័យថាអញ្ចឹងតែពិតវាអត់មានចំណុចឡានណាត្រូវមកដឹកអបទេព្រោះរបស់ទៅយើងដឹកទៅផ្លែមិនឃើញឡានវាត្រឡប់មកជាអាជីអនតាមក្រោយទេមន្ត្រីសម្បូរអង្គការលីកាដូប្រចាំខេត្តស្វាយរៀងលោកនុតបូពិនរតដែលចុះអង្កេតករណីនេះមានប្រសាសន៍ថាករណីពាក់ព័ន្ធនឹងអាជ្ញាធរបែបនេះគឺដំណើរការរងយុត្តិធម៌មានភាពយឺតយ៉ាវប៉ុន្តែប្រសិនបើគ្រួសារជនរងគ្រោះដាក់ពាក្យបណ្ដឹងទៅតុលាការរយៈពេលជិត1ខែនេះនោះមិនទាន់ពួនទេវិធីទេមន្ត្រីសិទ្ធិមនុស្សរូបនេះបន្តថាជនរងគ្រោះនិងប្តីព្រមទាំងឪពុកក្មេកគឺជាសកម្មជនគណបកសង្គ្រោះជាតិការអភិគណបកនេះមិនទាន់ត្រូវបានរំលាយប៉ុន្តែឪពុកក្មេកទើបតែចូលសារភាពចុះចូលជាមួយនឹងគណបកកណ្ដាលអំណាចតាមការអំពាវនាវរបស់អាជ្ញាធរនៅពេលមានផែនការវិលចូលស្រុកវិញរបស់មេបកប្រឆាំងលោកបន្តហ៊ានវិតម្លៃថាករណីនេះគឺពាក់ព័ន្ធនឹងរឿងនយោបាយឬយ៉ាងណានោះទេប៉ុន្តែលោកយល់ថាប្រសិនបើគ្រាន់តែជារឿងចំនួនឬហិង្សាក្នុងគ្រួសារមិនគួរណាមានប៉ូលីសឃុំនិងស្តុកចោលអ្នកមានទាំងឡាននិងម៉ូតូចុះទៅចាប់បង្ខំស្ត្រីម្នាក់ទៅសួរចម្លើយនោះទេព្រោះលោកសង្កេតឃើញថាកន្លងមកពេលមានអំពើហិង្សាក្នុងគ្រួសារម្ដងហើយប្រជាពលរដ្ឋទៅប្តឹងគឺតែគ្មានប៉ូលីសចុះទៅសួរនាំផងលោកនុតបូពិនរតយល់ថាទង្វើរបស់ប៉ូលីសដែលចុះទៅចាប់បង្ខំជនរងគ្រោះទៅសាកសួរបណ្ដាលឲ្យធ្លាក់ពីលើម៉ូតូស្លាប់នេះគឺជាការអនុវត្តច្បាប់មិនត្រឹមត្រូវនិងរំលោភសិទ្ធិដែលក្រុមប៉ូលីសទាំងនោះត្រូវតែទទួលខុសត្រូវតាមផ្លូវច្បាប់គឺជារឿងហិង្សាក្នុងគ្រួសារមែនក៏មិនអាចខំគាត់យកទៅបានដែរព្រោះគាត់អត់មានទៅប្រព្រឹត្តកម្មសម្រាប់ឲ្យបាត់ល្មើសធ្ងន់ធ្ងរទេអញ្ចឹងគាត់យើងអាចធ្វើការសម្របសម្រួលគាត់នៅទីតាំងណាឬក៏នៅផ្ទះមួយឃុំឬក៏នៅផ្ទះនៅសាលាឃុំអីចឹងបានណាហើយក្នុងរឿងនេះដល់ពេលដែលមកកិច្ចបរិយាគាត់ត្រូវទៅដល់ពេលឥឡូវគាត់មានបញ្ហាបាត់ហេតុស្លាប់ទាំងបេះដូងតាមផ្លូវនោះគឺសមត្ថកិច្ចនឹងឯងគឺអ្នកមានទូនាទីក្នុងការទទួលខុសត្រូវទាំងស្រុងទៅលើការស្លាប់របស់គាត់នឹងករណីស្លាប់របស់ស្ត្រីសកម្មជនគណបកប្រឆាំងនេះកើតនៅក្នុងពេលដែលរបបហ៊ុនសែនធ្វើយុទ្ធនាការបង្ក្រាបយ៉ាងធ្ងន់ធ្ងរទៅលើសកម្មជនគណបកប្រឆាំងនៅតាមមូលដ្ឋានដូចជាការចាប់ខ្លួនដាក់ពន្ធនាគារការកោះហៅទៅសួរនាំនិងការបង្ខិតបង្ខំឲ្យចូលខ្លួនសារភាពឈប់គាំទ្រគណបកសង្គ្រោះជាតិជាដើមកាលពីនេះក៏មានសកម្មជនគណបកប្រឆាំង12នាក់ទៀតត្រូវជន់អាណាមិកលួចវាយប្រហារតាមដងផ្លូវបណ្ដាលឲ្យបែកក្បាលនិងរបួសធ្ងន់ធ្ងរដែរក៏ប៉ុន្តែសមាជិកមិនទាន់វេមុខចាប់ជនដែលដល់យកបោះឆ្លងជាទោសតាមច្បាប់នៅឡើយទេថ្មីនេះសកម្មជនគណបកសង្គ្រោះជាតិចំនួន75នាក់ដែលទើបត្រូវបានដោះលែងពីពន្ធនាគារនិងមួយចំនួនទៀតទើបតែបានវិលទៅជួបជុំក្រុមគ្រួសារបន្ទាប់ពីមេដឹកនាំរបស់ក្រុងភ្នំពេញលោកហ៊ុនសែនបញ្ជាឲ្យតុលាការនិងសមាជិកដោះលែងនិងឈប់ធ្វើទុកបុកម្
សហភាពអឺរ៉ុបឲ្យស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញខ្ញុំបាទសេកបណ្ឌិតអធិការីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាយកទីមេត្រីនៅខេត្តបន្ទាយមានជ័យឯនោះវិញអាជ្ញាធរខេត្តបន្ទាយមានជ័យបន្តបញ្ជូនមនុស្សតាមឃ្លាំមើលសកម្មជនបកប្រឆាំងជាពិសេសអ្នករស់នៅតំបន់ព្រំដែនកម្ពុជាថៃមន្ត្រីសង្គមស៊ីវិលចាត់ទុកទង្វើរបស់សមាជិកនេះថាជាការរឹតបន្តឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋឲ្យខុសច្បាប់បាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពីស្ដារនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅព្រឹកស្អែកបាទលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកអ្នកជំនាញខាងតំបន់ទន្លេមេគង្គថាការធ្លាក់ចុះទិន្នន័យផលត្រីមិនធ្លាប់មានពីមុនមកនៅក្នុងតំបន់ទន្លេមេគង្គនិងបញ្ហាអស់បន្លាយគ្រោះរាំងស្ងួតមិនមែនជាបណ្ដាលមកពីបាតុភូតអែលនីញ៉ូឬក៏ការប្រែប្រួលអាកាសធាតុតែមួយមុខនោះទេក៏ប៉ុន្តែវាក៏អាចមានកត្តារួមផ្សំដទៃទៀតគឺការសាងសង់ទំនប់វារីអគ្គិសនីខ្នាតយក្សដ៏សម្បើមនៅឯប្រទេសចិនតើអ្នកជំនាញខាងតំបន់ទន្លេមេគង្គចង់ឲ្យរដ្ឋាភិបាលខាងតំបន់ទន្លេមេគង្គធ្វើអ្វីខ្លះដើម្បីដោះស្រាយបញ្ហាអត់ទឹកនិងវិបត្តិទន្លេមេគង្គនេះសូមលោកនាងរងចាំទស្សនាបទសម្ភាសន៍ដោយផ្ទាល់រវាងលោកមានរិទ្ធនិងលោក Brian Eiler នាយកកម្មវិធីអាស៊ីអាគ្នេយ៍នៃមជ្ឈមណ្ឌលស្រាវជ្រាវគោលនយោបាយ Stimson Center ដែលមានមូលដ្ឋាននៅអាមេរិកជុំវិញបញ្ហានេះនៅក្នុងការផ្សាយផ្ទាល់របស់ទូរទស្សន៍អាស៊ីសេរីដែលនឹងចាប់ផ្ដើមពីម៉ោង 8:35 នាទីដល់ម៉ោង 9:05 នាទីយប់នេះកុំបីខានបាទសូមអរគុណបាទលោកនាយកទីមេត្រីធនាគារពិភពលោក World Bank បានចេញរបាយការណ៍មួយនៅថ្ងៃទី27វិច្ឆិកានេះលើកឡើងថាកំណើនសេដ្ឋកិច្ចកម្ពុជានឹងធ្លាក់ចុះពី 7.5% ក្នុងឆ្នាំ2018មកនៅត្រឹមប្រមាណ 7% នៅក្នុងឆ្នាំ2019នេះបាទទោះជាយ៉ាងនេះក្តីរបាយការណ៍នេះលើកឡើងថាកំណើនសេដ្ឋកិច្ចកម្ពុជានៅមានភាពស្វាហាប់នៅឡើយហើយកត្តាដែលជំរុញឲ្យកំណើនសេដ្ឋកិច្ចមានភាពរឹងប៉ឹងទៅបានគឺដោយសារតែការនាំចេញនិងតម្រូវការក្នុងស្រុកខ្លាំងបាទសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍នេះពិស្ដារនៅក្នុងការផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីនាពេលបន្តិចទៀតនេះបាទលោកនាយកទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទទីនសាករិយានិងសាករិយសូមអរគុណសូមជម្រាបលាទីត្រីសួស្តី